ឥឡូវអាត្មាសំដែងពធបន្តក្នុងព្រះគាថាទី2នៃពុទ្ធជ័យអមង្គលព្រះអាត្មាសំដែងមង្គលទី1មង្គលទី2របស់ពុទ្ធជ័យអមង្គលក្នុងធរ2ហុងសោតញាតិញោមចេះទេចេះ2ហុងទេនៅស្រុកនេះតោចាយចេះទេចេះហ៎បានគ្នាសោតទេចុះសំដែងក្នុងពុទ្ធជ័យមង្គលគាថាទី1មកគាថាទី2ទី2មកទី3ទី3មកទី4ទី4មកមកដល់ទីនេះត្រូវទី5ល្មមមិញត្រូវចេញវិសាថ្មីឯងទៅវត្តបទុមមិញឥឡូវអត់ទេត្រូវចេញវិសាថ្មីមកនេះចេញពីនេះទៅនាងខ្មៅម្ដងព្រោះព្រឹកនៅព្រៃលវីអញ្ចឹងយកមិញអត់ត្រូវអត់ទទួលនេះចេញពីវិសាថ្មីបាត់បតុមហើយបើឥឡូវអត់បានអញ្ចឹងត្រូវបន្តកុំឲ្យខាតភ័យណាញាតិញោមណាអញ្ចឹងក្នុងពុទ្ធជ័យមង្គលទី5ហ្នឹងតោះអាចារ្យសូត្រណាញោមណាជួយសូត្រនេះណាញោមណាញោមណាចេះសូត្រជួយសូត្រគ្នាហើយញោមណាមិនចេះមិនបាច់សូត្របាច់អីទេទៅមិនយើងមិនចេះគេកាត់ត្វាអ្នកកាត់ធម្មតរាំងអិវកាភណីយាចិញ្ចាយតតថាវេជ្ជណាំងឆេសន្តេអ្នកសោមវិធិនីចិតវាមុនិនតតន្តេចសាភវតតេកលៀនិព្រះមនិនមានប្រភិយចាញ់ទុពាកនាងចេញចាអំពើធ្វើដូចជាយកឈើធ្វើជាកូនបាត់ពោះខ្លួនពលត្រគោះព្រះពុទ្ធឈ្នះកាលនោះដោយសមាចៈពិធីរំងាប់ពីចន្ទាលនេកណ្ដាលជនប្រុសស្រីចាញ់បារមីគឺសច្ចៈពីសច្ចារីជិយមង្គលចូលមានដល់អ្នករាល់គ្នាដោយដែកចេះជ័យយាព្រះសាស្តាឈ្នះចាញ់ចាអនុមោទនាព្រោះណាព្រោះណាបើចេះព្រោះជាងដល់ទៀតប៉ាន់បើអង្គុយស្ដាប់ចឹងអត់សូវព្រោះទេបើចេះព្រោះជាងដល់ទៀតឥឡូវចាំស្ដាប់ញាតិញោមអើយអ្នកកប់ចិន16នាទីហើយណាជួយផ្ទៀងនាទីគ្នាណាតា59អេវ៉ាំងត្មងឥឡូវ16ជួយផ្ទៀងគ្នានៅក្នុងសេចក្តីនឹងនៃពុទ្ធជ័យមង្គលគាថាទី5នេះព្រះអង្គសម្ដែងប្រពលើនាងចែងចាក់មានវិការដែលអាត្មាសោតបាញ់មិញណែព្រះមនិនមានប្រភិយផ្ចាញ់ទ្រុះពាកនាងចែងចាណែអំពើធ្វើដូចជាស្រីមានកចាស់ណែបាទនេះស្រីមានកចាស់នៅក្នុងពោះហ្នឹងណែតើហើយមកយកឈើដាក់ក្នុងពោះហ្នឹងធ្វើជាកូនពាន់ពោះខ្លួននេះពលតកោះចឹងញាតិញោមស្ដាប់រឿងហ្នឹងតិចមើលថាតើព្រះអង្គឈ្នះកានោះយ៉ាងម៉េចទៅនោះរឿងហ្នឹងវាយ៉ាងម៉េចទៅនោះឬតែលោកសោតនោះតែឥឡូវចាំស្ដាប់តិចមើលនោះអាហ្នឹងតើវាមានន័យយ៉ាងម៉េចទៅសេចក្ដីហ្នឹងឯងកាលនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់យាងមកគង់នៅវត្តចេតពុនជាអារាមរបស់អនាថបណ្ឌិកសេដ្ឋីសាងថ្វាយញោម
កាលដែលមិនទាន់មានពុទ្ធសាសនាពួកសាសនានិក្រុនណេរដ្ឋីណានាណានាក៏គេបាក់ដែរព្រោះគេបាក់គេជឿណាជឿថាពួកណេរដ្ឋីហ្នឹងក្រានបើណាប្រសើរណាស់មានណានាប្រសើរដល់ពួកណេរដ្ឋីហ្នឹងទេក្រានណាស់ជាសាវកជាសមណៈអ្នកបុះល្អតាលព្រះដ៏មានពុភៈព្រះអង្គទ្រង់ទៅគង់នៅវត្តចេតពន្ធលោកសេដ្ឋីអនាថាបិណ្ឌក៏ជ្រះថ្លាជាមួយព្រះអង្គណែព្រះបាទបសេនតិកោសលក៏ជ្រះថ្លាជាមួយព្រះអង្គសេដ្ឋីកហបតីនមឿនមុខមន្ត្រីអ្នកមុខអ្នកការកដុំ2កដុំ3បរិស័ទក្មេងចាស់ប្រុសស្រីនាំគ្នាភ្លុកទឹកភ្លុកដីមកជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់អស្ចារ្យណាស់ញាតិញោមណាហេតុអីបាននាំគ្នាជ្រះថ្លាម្លេះម្លេះដោយសារកាលនោះព្រះអង្គសម្ដែងដោយហេតុពិតបើឋានសួគ៌គឺឲ្យសួគ៌ពិតបើឲ្យនរកគឺឃើញនរកពិតមានព្រះមោគលៀតលោកអាចទៅឋានសួគ៌បានផ្លែកផ្លែតមានព្រះមោគលៀតអាចទៅនរកទៅប្រែតផ្លែតផ្លែតតើគឺមនុស្សទាំងឡាយជឿភ្លាមភ្លាមហើយរិទ្ធដៃជះរបស់ព្រះអង្គនោះគឺឃើញអញ្ចឹងសមណៈអ្នកបោះពួកអន្តេរដ្ឋីស្លៀកពាក់មិនស្អាតខ្លះទៅស្រាតឲ្យបោះតែមើលមកសមណៈគោដំសាវកព្រះអង្គក៏ស្អាតមើលមកសមណៈគោដំក៏ល្អហើយមើលមកសាវកព្រះអង្គក៏ក្រិតក្រមវិន័យនិយាយស្ដីពីរោះអរិយបត្ររបស់សមណៈអ្នកបោះក្នុងសាសនាសមណៈគោដំនេះគឺនៅតែល្អស្អាតមើលមកថ្មមើលស្អាតដែរនោះថ្ងៃ15រោចចេះកោហើយចឹងស្អាតណាតើមើលទៅវាសមមែនទេញាតិយកមើលមុខមើលសម្លៀកបំពាក់ទៅវាគួរជ្រះថ្លាពួកអន្តេរដ្ឋីមានអីសម្លៀកបំពាក់អត់ផងនោះមានខ្លួនស្រាត់ណលកកណែហើយថាអីនឹងអ្នកបោះក្រនបើណាជ្រះថ្លាណាអញ្ចឹងទៅមនុស្សទាំងឡាយលែងបាក់ជាមួយនឹងដេរថៃនាំគ្រាមកបាក់សទ្ធាជឿព្រះសម្មាសម្ពុទ្ធនិងវិខុសង្ឃកាលនោះវត្តចេតពុនមនុស្សហើយមនុស្សញោមមនុស្សចូលកក្រឹកកក្រេងញាតិញោមញាតិញោមណាស់ដែរទៅឥណ្ឌាដែរមានទេមានទៅឥណ្ឌាដែរនឹងបាច់ទៅបាច់អីទេអញ្ចឹងវត្តចេតពុននឹងបានន័យថាសប្ដងនេះក្រាន់តែដីដែលគេធ្វើជាហេតុហេតុទេបានន័យថាគេពាត់របងធ្វើជាហេតុហេតុថាកន្លែងនោះប្រហែលជាប៉ុណ្ណឹងប៉ិនមិនមែនប៉ុណ្ណឹងទេសម័យព្រះធំជាងនឹងហើយឥណ្ឌានេះណាវាយកលុយបានពីវត្តចេតពុនដែលអាណាតបិនកសាងយកដល់រាល់ថ្ងៃនឹងនៅយកលុយរហូតចូលមើលម្នាក់50រូបីម្នាក់100រូបីពួកបរទេសអញ្ចឹងទៅ500 1000អីអញ្ចឹងទៅມັນធម្មតាទេខ្ញុំអាណាថាបិណ្ឌកសាងសម័យនោះឥណ្ឌាចាយដល់រាល់ថ្ងៃឃើញទេយល់តើអញ្ចឹងបានខ្មែរយើងដល់គ្នាធ្វើយ៉ាងម៉េចអវសលឲ្យកូនចៅបានចាយដោយអង្គរវត្តអីអញ្ចឹងទៅបានចាយដល់រាល់ថ្ងៃរបស់យើងអញ្ចឹងទៅហើយសម័យនោះយើងគិតមើលដីវាធំជាងនឹងតែទៀតហើយប្រហែលរាល់ថ្ងៃខ្ញុំទៅ
ខ្ញុំចូលទៅមើលដើមមហតមកល្មមតែយើងជុំវិញវត្តមហតចាស់សម័យនោះប៉ុណ្ណាមនុស្សចូលឲ្យណែនណែនវត្តនេះនេះលៀបសការៈហោចូលមកវត្តចេតពុនណាបូជាណាជ្រះថ្លាដោយការបូជាអត់មានទៀតទេគ្មានបខំទេបាទពុទ្ធសាសនាអត់ដែលបខំមនុស្សទេលើមលើញាតិញោមលើឲ្យអត់អត់មានបខំទេដោយអាណាថាបិណ្ឌដោយព្រះបាទប្រសេនតិកោសលដែលលោកជ្រះថ្លាធ្វើវត្តថ្វាយព្រះយកលៀបសការៈថ្វាយវិខុសង្ឃមិនមែនសាមណៈអ្នកបួសនឹងសុំទេជ្រះថ្លាដោយបញ្ញាណាចឹងបែរយើងរាល់ថ្ងៃយើងទៅវត្តទៅអីហ្នឹងទៅដល់វត្តអត់ដែលមានអ្នកសុំទេតើគ្មានសុំលុយញាតិញោមអ្នកណាសុំសិល5យក15000សិល8 30000បើមិនចឹងមិនឲ្យទេសាំងឥឡូវឡើងថ្លៃអត់ទេគេមិនដែលថាចឹងទេមែនទេញោមណោះគឺគេថាសុំអញ្ជើញតាមសទ្ធាជ្រះថ្លាប៉ុណ្ណាត្រេកអរប៉ុណ្ណឹងមែនទេញាតិញោមស្រាប់ធေါ်ចឹងណាបូជាក៏ដោយមិនបូជាក៏ដោយដល់ចិត្តជ្រះថ្លាឯតាបូជាក៏ដោយមិនបូជាក៏ដោយស្ដាប់ធေါ်បានដូចគ្នាតាមែនទេញោមអត់មាននោះឯងហេត្រូវតែបូជាបើមិនអញ្ចឹងទេអត់ឲ្យស្ដាប់ទេមែនទេតើមិនមែនអញ្ចឹងទេជឿគឺដោយសេចក្តីជ្រះថ្លាមិនមែនតែសម័យព្រះទេសម័យនេះដូចគ្នាញាតិញោមមើលតែដល់លៀបសការៈចូលពុទ្ធសាសនាខ្លាំងពេកពួកដែលរដ្ឋៃខ្សោយលៀបខ្សោយអស់ដល់ទៅខ្សោយលៀបនឹកឃើញតែយ៉ាងម៉េចបើវត្តចេតពុននឹងមនុស្សចូលច្រើនម្ល៉េះអញ្ចឹងនាំគ្នាទៅលើកវត្តអន្តរដ្ឋៃនឹងតកសាងនៅខាងក្រោយវត្តចេតពុនមួយតកសាងនៅនឹងបើគេចូលក៏ហៀរដល់នឹងខ្លះដែរយ៉ាងម៉េចក៏គេមើលឃើញខ្លះដែរកសាងហើយមានសមណៈអ្នកបួសគេទៅនៅដែរប៉ុន្តែមនុស្សទាំងឡាយនៅតែមិនចូលចូលទៅវត្តចេតពុនរហូតដល់គេចាត់មនុស្សឲ្យទៅនៅខ្លោងទ្វារវត្តចេតពុនយកដែលថាឃើញអ្នកណាចូលទៅនឹងគេចាប់ដើមស្ដែកបងប្អូនអើយពុទ្ធសមណៈគោដំធ្វើបុណ្យជាមួយលោកបានបុណ្យប៉ុណាជាមួយអាត្មាគ្រប់អង្គនេះក៏បានបុណ្យដូចគ្នាអញ្ចឹងដែរសាសនាផ្សេងគ្នាមែនប៉ុន្តែធ្វើទៅបានបុណ្យដូចគ្នាអាហ្នឹងដល់ពេលហៅលេងមកដល់ហៅដល់ពេលគេលេងចូលទៅហៅគេញាតិញោមមើលអ្នកទៅហៅគេទៅហៅក៏គេមិនចូលញោមអត់តែខ្ចីចូលទោះបីណែឯងនិយាយតែអញ្ចឹងក៏ដោយក៏នៅតែមិនចូលចាប់ផ្ដើមគេប្រជុំគ្នាពួកប្រតិចារចាស់ចាស់នៃសាសនានេរដ្ឋីហ្នឹងគេប្រជុំគ្នាថាអើយើងបើឲ្យនៅតាមាក់ម៉ាក់ហ្នឹងទៀតដាច់លៀបសការៈអស់ហើយគ្មានបានលៀបបានសការៈអីទេមើលទៅដាច់អស់ហើយអញ្ចឹងមានតែរកវិធីសាស្ត្រដូចម្ដេចឲ្យសមណៈគោដំដាច់លៀបណែឲ្យសមណៈគោដំដាច់លៀបតែបានកំពុងតែនិយាយនឹងនាងម្នាក់បរិពាជិកាឈ្មោះចេងចាមានអវិការធ្វើដំណើរមកដល់នេះក៏និយាយគ្នាពេលដែលនាងមកដល់ក៏និយាយរកនាងនាងប្រកាសជាសួរយើងតើហេតុអីបានមិននិយាយរកនាងមានរឿងអីស្អប់ខ្ញុំមិនចូលចិត្តខ្ញុំអាចពឹងខ្ញុំបាននោះគេធ្វើកតិកាសញ្ញាអញ្ចឹងមិននិយាយរកមែននាងចេងចាកសួរ
យ៉ាងម៉េចទៅស្អប់ខ្ញុំរឿងអីខ្ញុំធ្វើខុសរឿងអីបានមិននិយាយរកខ្ញុំខ្ញុំមានខុសឬទៅបានប្រតិចារពួកអន្តរថៃហ្នឹងគេប្រាប់តែណែនាងនាងឯងអត់ដឹងទេឬថាសពថ្ងៃនេះលៀបសការៈរបស់យើងទាំងអស់គ្នានេះលែងមានគេមកហើយណែអញ្ចឹងឯងយើងនៅកំពុងតែគិតគ្នាតែតើរូបវិធីសាស្ត្រដូចម្ដេចដើម្បីកាត់លៀបរបស់សមណគោដំឲ្យលៀបនឹងវាហូរចូលមកខាងយើងវិញនាងចេញចាគេថាយូរហើយមិនប្រាប់ខ្ញុំខ្ញុំមានវិធីសាស្ត្រនោះគេលឺអញ្ចឹងអចាំមើលចាំមើលតាខ្ញុំធ្វើឥឡូវអស់លោកចាំមកតាខ្ញុំធ្វើឲ្យលៀបសការៈសមណគោដំនឹងធ្លាក់ចុះលៀបនឹងរត់ចូលមកខាងយើងទាំងអស់នោះចាប់ផ្ដើមធ្វើប្រណិប័តការឲ្យស្អាតណានាងនោះយកស្អាតណាប៉ិនថ្មកើតមិនទាន់ទេប៉ិនដឹងមុខអីមិនបើស្អាតណាបើស្អាតណាតាមគម្ពីរនៃការលោកបច្ចៈថានារីនារីសាវតីណាគ្មានណាប្រៀបនឹងនាងចេញចានឹងទេស្អាតណាស់ញាតិញោមតាដកលោកយាយវិសាខាចេញកំរប់គាត់ព្រោះគាត់នោះវាស្អាតដាច់ទៅហើយប៉ុន្តែបើនិយាយពីស្អាតនិយាយពីល្អគ្មានណាតាន់នាងចេញចានឹងទេស្អាតណាស់តែដល់នាងធ្វើល្បិចញាតិញោមដឹងធ្វើល្បិចយ៉ាងម៉េចទេពេលប្រលប់ប្រលប់ម៉ោង6ល្ងាចអីចឹងទៅគេដើរចូលមកតម្រង់ទៅវត្តចេតពុនដល់អ្នកស្រុកគេសួរនាងទៅណានោះខ្ញុំទៅណាស្រែកទៅខ្ញុំកុំមកសួរខ្ញុំរឿងរបស់ខ្ញុំឃើញទេចូលទៅប៉ិនតែចូលទៅនេះអត់បានដេកនៅវត្តចេតពុននេះចូលទៅតែដេកវត្តខ្លួនឯងក្រោយយោបានដេករថៃនោះព្រលឹមឡើងម៉ោង5ឬម៉ោង4កន្លះមើលគ្នាឃើញព្រៀលព្រៀលហ្នឹងចាប់ផ្ដើមគេចេញមកវិញសក់គេធ្វើទៅជុះស្លៀកសរងអីចឹងទៅហើយគេដើរនាងឯងទៅមកពីណាហ្នឹងកុំចេះខ្ញុំមកពីណាជារឿងខ្ញុំកុំមកសួរខ្ញុំធ្វើតែអញ្ចឹងញោមញោមអើយញោមណ៎អ្នកទាំងអស់គ្នាអត់ជួយឆ្លើយគេទេញោមអើយឡើងឆ្លើយចឹងទៅអត់ល្ងួយដេកទេតើធ្វើតែអញ្ចឹងរាល់ថ្ងៃដល់ទៅពេលយូរទៅធ្វើសកម្មភាពនឹងឯងហាក់បីដូចជាខ្លួនឯងនឹងចូលទៅដេកវត្តចេតពុនព្រលឹមឡើងចេញមកវិញហាក់បីដូចជាថាដេកហើយព្រលឹមឡើងឡើងមកវិញកុំឲ្យគេដឹងរបៀបអញ្ចឹងឯងញាតិញោមញើធ្វើដើម្បីប្រខូចព្រះហ៎ញាតិញោមដល់ទៅពេលចាស់ខែកន្លងមកជួលគេណាញោមឲ្យគេយកឆ្អឹងគោមកវាយខ្លួនវាយដៃវាយជើងវាយខ្នងវាយនិយាយរួមទៅឆ្អឹងគោនឹងវាយគ្រប់កន្លែងវាយឲ្យសាច់នឹងវាហើមឆ្អឹងគោក្នុងកពីតែយកឆ្អឹងគោមកវាយឲ្យសាច់ហើមហើមហើយយកគល់ឈើមួយសំតម្លងកូនយកមកចងដាក់ពីមុខធ្វើឲ្យសំនឹងពោះធំយ៉ាងហ្នឹងហើយដើរចូលទៅដើរចូលទៅព្រះសម្មាសម្ពុទ្ធកំពុងតែសំដែងពធ
តែបែបដូចថ្មកំពុងអង្គុយឥឡូវហ្នឹងអញ្ចឹងមានមនុស្សច្រើនស្ដាប់ធម៌អញ្ចឹងហើយព្រះអង្គមិនមែនប្រហែលហ្នឹងទេព្រះអង្គជាសាស្ដាចារ្យឯងបែបតំណើមមនុស្សលឹងណែនណាន់តាន់តាប់ដែលស្ដាប់ធម៌ព្រះនាងនេះដើរមកដល់ចូលទៅញែកបរិស័ទអស់ហើយមកចំពីមុខព្រះញោមហើយច្រត់ចង្កេះមិនលើពាក្យថាអូយសំណាស់ណោះបបោមមាត់អើយថ្នឹកសំដែងធម៌ពីរោះណាប្រសពលើកហេតុលើកផលមកសំដែងត្រង់ស្អីស្អីជាមួយយើងក៏ប្រសពដែរនោះថាអញ្ចឹងឯងថាអញ្ចឹងមិនមែនជាថាថាអញ្ចឹងថាអក្រក់ជាងហ្នឹងផងបបាឡោមានថាលើនៅញោមកប់ចិនអូប្រសពណាមើលបបោមមាត់ហឹមស្រាប់តែមនុស្សទាំងឡាយស្រឡាំងកាំងណ៎ហ្មងញោមអីយ៉ាយ៉ាងម៉េចទៅហើយព្រះអីខំទៅថ្វាយបង្គំមកកណោអីយ៉ាម៉េចទៅហើយអ្នកខ្លះប្រថុយជន់ណ៎ញោមព្រះអរិយបុគ្គលថ្នាក់សោតាសកតិអណាគាគេអត់ខ្វល់ទេព្រោះគេដឹងតែចំពោះប្រថុយជន់ដូចញោមញោមឥឡូវហ្នឹងអញ្ចឹងសិប្រថុយជន់ទេមែនទេញាតិញោមឧទាហរណ៍អាត្មាអង្គុយទេសាប់តែមាននាងណាម្នាក់មករៀងអញ្ចឹងដែរមកចង្អុលប៉ាឡោហេងសយគិតអាយ៉ាម៉េចហើយប៉ាឡោតែនឹងហេងសយបឋិជនណាមែនទេញោមណោះឥឡូវគេប្រខូចលោកបានមកកណោណោះញោមដឹងទេលោកបើចង់ខូចបើញោមចង់ប្រខូចសាសនាដែលតែចង់មូលប្រកាច់ស្រួលលែងនិយាយហើយហើយបើតាម Facebook ទៀតស្រួលទៀតបង្កើត account ថ្មីមួយមកហើយទៅយកលោកណាមួយមកដាក់ក្នុង profile ហើយគាត់ហ្នឹងមិនមែនលោកទេប៉ុន្តែយកលោកណាមួយមកបង្កើតក្នុង profile ហ្នឹងទៅដាក់រូបទៅហើយទៅឆាតទៅនាងនាងស្រីស្រីហ្នឹងទៅ I miss you ឧទាហរណ៍ណាញោមស្មោះហ្នឹងកំពុងធ្វើអីហើយនាងនោះក៏ណាស់ដែរមកទៅមកមកដល់ទៅនិយាយពាក្យមិនស្រួលនាងនេះថតបាច់ថតបាច់បង្ហោះលោកញ៉ែខ្ញុំតែនេះញ៉ែនោះស្រួលទេប្រខូចលោកស្រួលតែញ៉ែនោះតែលោកមិនដឹងទេបង្កើត account ខ្លួនឯងមកហើយយកមកអញ្ចឹងធ្វើអញ្ចឹងដើររូបភាពដូចជាលោកអញ្ចឹងទៅអាហ្នឹងដែរធ្វើឲ្យលោកហ្នឹងវាអាប់ឈ្មោះអាប់យសឬក៏បង្កើត account ថ្មីមកដាក់រូបលោកប៉ាឡោនោះអាយ៉ាប៉ាឡោញ៉ែអញអើយអត់អត់ស្រួលហ៎អត់ស្រួលអួតគេពេញរោងចក្រប៉ាឡោញ៉ែអញនិយាយញ៉ែញោមអានឹងមិនល្បីមែនទេញោមដោះអានឹងស្រួលទេគេចង់ប្រខូចលោកនោះមិនមែនដូចនាងចេញចាននឹងទេឥឡូវសម័យនេះគ្រប់រូបភាពស្រួលទេអាត្មាប្រាប់ឲ្យអស់នៅកត់សុកសុកគេមកសួរហ៎ដេកគុណមន្តណាហើយកណាមកផ្សាយធោះឧទាហរណ៍ណាញោមខំចេញមកក្រងជាប្រក្រងអីស្អាតគេមកគ្នាពីរអ្នកអីចឹងទៅចាំដល់គង់នេះមកចាប់អោក្រឹបនោះថតបាច់បោះព្រោះប៉ាឡោអោផ្សៃឃើញទេញោមស្រួលទេញោមស្រួលទេនេះអាត្មាប្រាប់ល្បីអស់ចឹងទៅប៉ុន្តែអាត្មាក៏មិនមែននៅម្នាក់ឯងដែរចូលមករហូតអាត្មាសោះមានកូនសិស្សសោះមានលោកអីទាំងអស់អត់មាននៅម្នាក់ឯងទេអត់ទុកចិត្តបានទេបាទអានេះគ្រាន់តែថាសង្គមបច្ចុប្បន្ននិងសម័យព្រះក៏មិនខុសពីគ្នាដែរស្តៀងស្តៀងគ្នាតែសម័យនោះវាអត់មានបច្ចេកវិទ្យា
តែសម័យនេះកាត់តបានយកលោកផ្សេងមកកាត់ក្បាលចោលដាក់លោកដាក់ក្បាលអាត្មាក៏បានដែរគេចេះណាមែនទេញោមណោះហើយញោមជឿតែអញ្ចឹងអត់ជឿទេគេចេះណាបើខ្លះរស់ស៊ីមិនបានទៅធ្វើសំណងក្តៅពេកតម្រាំបានលុយមើលទៅលោកសង់ហ៎ដូចស្រួលគិតតែទិញជាពោនៅបាក់ទូបានម្នាក់មកប្រដាប់អ្នកមកប្រដាប់ចូលទៅផ្ទះសំណាក់ណាមួយទៅហ្នឹងហើយទុកខោអាវស្រួលបួលអញ្ចឹងទៅអោឬក៏អញ្ចឹងនៅក្លុកកលៀតណាមួយទៅក្រងជាពោគ្នាម្នាក់ម្ដងភ្លុំម្នាក់ម្ដងទៅទិញបាត5 10រៀលមួយមកថងយាមមួយ 125,000 តាបិណ្ឌមកព្រឹកណោះបិណ្ឌកាត់ភ័យហាត់ភ័យហោកាត់ផ្សាកាត់ផ្សោចអីនោះតបុកតកិច្ចយាយណាក៏អត់ខ្លាចទេចុះគេមិនមែនលោកផងតខ្លាចរឿងតកិច្ចមែនទេញោមហ្នឹងទៅផ្សាចាស់ផ្សាថ្មីអូអស័យផារកនសូរិយាទៅទាំងអស់ឲ្យតឲ្យណាមនុស្សទៅបិណ្ឌហ្នឹងហើយដល់ពេលបិណ្ឌទៅហេដូចបានស្រួលអង្គុយរាប់50,000អើធ្វើសំដងណាបាន50,000មួយថ្ងៃមានស្រួលចឹងទេបបាក់ជាដឹងហើយបានបាយស៊ីទៀតបានបង្អែមទៀតបានទឹកសុទ្ធទៀតស្អែកបិណ្ឌទៀតស្អែកបិណ្ឌទៀតស្អែកបិណ្ឌទៀតក្រោយពេលវាបិណ្ឌយប់ឡើងផឹកក្រាអូខេឃើញទេញាតិយោថ្ងៃណាមួយផ្លត់វាអស់លក្ខគេចាប់បានបាត់ដឹងអូខ្លែងខ្លាយដល់តែខ្លែងខ្លាយញាតិញោមមែនទេមិនយល់អញ្ចឹងលោកឥឡូវខូចទាំងអស់ហើយញោមហើយដល់ឡខូចខូចសាសនានោះណាសាសនាញោមតដែលអញ្ចឹងណាពិបាកណាញោមណាសប្តាហ៍ថ្ងៃនោះមានច្រើនរូបភាពណាហើយឥឡូវថ្មីថ្មីបច្ចុប្បន្ននេះខ្លះនោះគេនិយាយសិតតលោកនោះពួកអាចោប្រឡំខ្លួនដោយអាត្មាអ្នកទេសអញ្ចឹងអាត្មាអ្នកទេសគេដាស់ពួកអាចោថងយាមអានោះអាអ្នកទេសអញ្ចឹងអូគេច្បាស់គេដល់គេថាអាត្មានឹងចោពួកមិនតាន់អស់កិលេសពួកនិយាយផ្អែមផ្អែមនឹងប៉ណ្ណាលួយក្នុងហេញាតិយោត្រូវតែអាណាក្អូបក្នុងវាលួយក្នុងដែរបើមិនជឿយកកបិតមកវះមកម្នាក់ស្ពីលាមួកមកបេមកបេមានអាណាខាងក្នុងស្ពីទឹកអប់មែនទេយោមណោះមែនមែនហើយដល់យើងឮអញ្ចឹងយើងក៏ពិចារណាអើលោកដូចអញ្ចឹងមែនវិញលោកណាក៏ដូចលោកណាប៉ណ្ណាអ្នកនិយាយហ្នឹងប្រពន្ធមានកៅអៅមានស្លៀកពាក់ផឹកស៊ីម៉ោងប្រមាណក៏បានដើរជ្រៀងឯណាក៏បានផ្ទះសំបែងនៅឯណាក៏បានដល់តែពេលដល់មកនិយាយរឿងយើងវាអត់ល្អទេហ្មងតែទោះបីយ៉ាងម៉េចក៏នៅក្រាន់ជាងញាតញោមដែរណាញោមណាញោមលឺអត់ទោះបីយ៉ាងម៉េចក៏ក្រាន់ជាងញាតញោមដែរញាតញោមមានប្រពន្ធមានប្តីខោអាវញាតញោមដូរម៉ូតគ្រប់ម៉ូតការមកប្រដាប់ជប់លៀងផ្សេងបនបច្ច័យ4ផ្សេងបនខ្មោចផ្សេងទៅស្រែផ្សេងទៅចកាផ្សេងទៅលក់ដូរផ្សេងទៅផ្សារផ្សេងហេសុយមានកៅអៅទៅចាក់កតុយលេខទៀតបើអំពាក់អៅហ្នឹងម៉ួយកតុយលេខអត់ស្គាល់អញ្ចឹងដល់ចាហ្នឹងទៅពាក់អាហ្នឹងទៅទៀតផ្សេងទៀតបើអាហ្នឹងអញ្ចឹងជិះរៀងក៏មិនបានរំក៏មិនបានផឹកក៏មិនបាន
ធ្លាប់តែសុបាយបែរជានៅវត្តគ្រាន់ជាញាតិញោមតិចមែនទេញាតិញោមនោះថ្មីត្បិតមិនមែនជាព្រះអរហន្តក៏ដោយជាបុថុជនក៏ដោយប៉ុន្តែលោកវិសេសបុថុជនគេហៅថាកល្យាណបុថុជនវិសេសជាញាតិញោមត្រង់ដែលថាលោកនៅម្ដុំតែគ្នាលោកណាញោមនោះហើយយើងនៅជាមួយអានឹងផងស្រាផងស្អីស្អីនោះអញញ៉ញ៉ាញ៉ិចអញញោកអូប្របាក់ឲ្យនៅមកនិយាយដើមលោកលោកឥឡូវមិនស្អាតទេពួកអាចោប្រឡំខ្លួនថាបានតែថាទេប៉ុន្តែបើឲ្យលោកក្រុមអ្នកថានឹងមកឲ្យធ្វើជាលោកសង្ឃវិញបានដឹងមែនទេញ៉ាញោមអញ្ចឹងយើងកុំខ្វល់មិនមែនមាននៅសម័យនេះទេសម័យព្រះមើលនាងចេញចាទៅដឹងហើយមកដល់ចង្អុលព្រះអញ្ចឹងញ៉ាញោមមនុស្សទាំងឡាយនៅមកកណោនោះនាំគ្នាភ្ញាក់ព្រឹតមិនទៅហើយព្រះអ្នកខ្លះគេកេះគ្នាឲ្យចឹងមែនបើអញសួរនាងនោះណាម៉ោង6ប្រឡប់ប្រឡប់សែទៅគឺទៅវត្តនឹងហ្នឹងទៅកត់ទៅកត់ព្រះហ្នឹងហើយដល់តែពេលចិត្តភ្លឺអំប្រឹមព្រឹលចេញមកចេញពីកត់សមណៈគោដំហ្នឹងចឹងបានពោះធំវ៉ៃឃើញទេញាតិញោមកេះចុះកេះឡើងវាក្តៅដល់អាសនៈប្រអិនបាននឹងនៅមិនសក់ប្រើទេវតានឹងឲ្យកលាខ្លួនមកកាត់អាខ្សែរុំក្បាលពោះហ្នឹងខ្ញុំកាត់អាខ្សែរុំក្បាលពោះហ្នឹងកាត់ប៉ិតតធ្លាក់ដុំឈើចំមេជើងបែកមេជើងនឹងហ្នឹងទៀតហើយបានមនុស្សទាំងឡាយតែងាប់អញខំតែជឿដឹងអីនាងនេះមកចោតព្រះហើយសោះដេញទៅខ្ញុំម្នាក់មកដុំថ្មម្នាក់មកដុំដីដេញទៅរត់ចេញមកមុខវត្តចេតពុនបានប្រហែលជា200ម៉ែត្រដីវាតុនពេកនៅម្បានភ្លុចទៅក្រោមបាត់ទៅបធរណីស្រោបបាត់នៅរណ្ដៅរាល់ថ្ងៃហ្នឹងខ្ញុំនៅក៏ហត់នៅហ្នឹងហីរណ្ដៅហ្នឹងធំដែរណាខ្ញុំមិនមែនតិចទេបើប្រហែលពេលនេះទៅដល់ទៅសោផ្ទះឯណោះដែរណាខ្ញុំធំណាជុំវិញណាបើនិយាយចំតែប៉ិនកលុកអាបេពីដើមខ្ញុំហ្នឹងហើយហើយអាថ្មសួរគេទៅគេថាមិនដែរឃើញរីងទេរណ្ដៅហ្នឹងមិនដែររីងទេចង់ចោះទៅមើលដឹងជ្រូកប៉ុណ្ណាព្រោះថាអត់ដែររីងទេនៅហ្នឹងទោះបីជាល្អទឹកមែនប៉ុន្តែអត់រីងទេទឹកហ្នឹងគឺមានរាល់ប្រាំងរាល់ភាសាអញ្ចឹងឯងអញ្ចឹងនៅរាល់ថ្ងៃហើយយើងគិតមើលនៅរាល់ថ្ងៃនៅណាទៅភូតយើងមែនទេញោមនោះផោះតាំងនៅមានរាល់ថ្ងៃអញ្ចឹងអាហ្នឹងឯងអំពើដែលអំពើមិនល្អអំពើមិនប្រសើរណាញាតិញោមបរិស័ទទាំងឡាយនាំគ្នាសាធុការមិនមែនដាច់លៀបព្រះបែរជាបង្កើនលៀបព្រះថែមទៀតនេះនោះបែរជាបង្កើនលៀបព្រះថែមទៀតក្រោយពេលដែលបង្កើនលៀបរបស់ព្រះថែមទៀតក៏ចាប់ផ្ដើមញ៉ាំចាប់ផ្ដើមលៀបសការៈរបស់ឥន្ទ្រថៃនោះខ្សោយទៅណាខ្សោយទៅវាអត់មានអីណាញាតិញោមបើអញ្ចឹងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គថាឈ្នះកាលនោះគឺដោយពាក្យសច្ចៈចាញ់នាងចេញចានឹងបើដោយសច្ចៈអត់មានប្រើវិធីសាយទេដោយពាក្យប្រកាសពាក្យទៀងត្រង់អញ្ចឹងមនុស្សយើងអញ្ចឹងឯងញោមឈ្នះមនុស្សក្រោតដោយមិនក្រោតឈ្នះមនុស្សតោសៈនឹងដោយមិនតោសៈឈ្នះមនុស្សកុហកដោយមិនកុហកឈ្នះមនុស្សអាក្រក់ដែលធ្វើល្អឈ្នះមនុស្សដែលកំណាញ់ដោយការធ្វើទៀនមែនទេញាតិញោមចូលមកអីមិនអីខាងនេះមិនទេហ៎សុខសប្បាយទេហ៎ហ្នឹងអាហ្នឹងអញ្ចឹងញោម
តោ42នាទីចឹងឈ្នះមនុស្សតោស័កដែលយើងមិនក្រោតកាលណាតែយើងមិនក្រោតមានអីទៀតទៀតខ្ញុំខំខំទៅអញមិនខំដោយប្តីប្រពន្ធចឹងតោបើដល់ប្រពន្ធខំតោស័កហើយប្តីក៏មិនខំទៅនៅតែស្ងៀមមកគ្មានរកអីជេរបានទេមែនទេខ្ញុំណោះមនុស្សយើងឲ្យវាស្គាល់ខ្លួនឯងទៅបើតែប្តីខឹងមកពីណាតលេងតឡាំងតនេងតនងហើយយើងអានេះសាប្រជែងវិជាក្រានបាយមកបោកចានថែមទៀតអានឹងគង់ឯងគង់បែកមុខឯងពេលហ្នឹងអញ្ចឹងអាពេលគេខឹងតនងតណាំងមកពីឆ្ងាយហើយតែញឹមលើស្ងៀមមិនទៅបោកបាយខឹងរឿងអីណាធ្វើដូចឆ្ងល់ហើយនេះថាមកហ្នឹងបែកខ្ទង់ចានមករាវហ្នឹងខ្ទេចប៉ិនដល់គេថាផ្អែមហ្នឹងបោកតែមួយឈប់បោកណាយោមណោឈ្នះមនុស្សតោសាក់ដោយមិនក្រោតតោឃើញទេញាតិយោឈ្នះមនុស្សកំណាញ់ដោយការឲ្យទៀនរឿងឲ្យទៀននេះញាតិញោមនៅផ្ទះចិត្តគ្នាចឹងស្រួលហ៎បើថាកំណាញ់សុតស្អីក៏មិនឲ្យស្អីក៏មិនឲ្យស្លោតកូនយកឲ្យមកចានជៀនបងទាយកឲ្យមកចណិតស្លោកកោកមកចានទៀតទៅ100ចានវាមិនដែរមិនធ្លាក់មកមួយចាននេះណាយោមណោះទៅ100ចានឯងកុំខ្វល់ចាំមើលវាឲ្យអត់មិនបាច់ចង់បានទេស្លោមួយចានគឺហាក់បីដូចតែស្លោមួយឆ្នាំគឺបងប្អូនកូនចៅយើងតែស្លោឲ្យលឹះបន្តិចទៅដាក់ច្រើនទៀតទុកមួយចានសម្រាប់ឲ្យគាត់មួយថ្ងៃមួយពេលមួយចានមួយពេលមួយចានបើមិនចឹងទៅផ្សារមកវិញឆ្លៀតណាបបោផ្ញើបបោមកថងអោចឹងទៅហ្នឹងហើយហើយស្អែកឡើងមាននំក្រូចឯងជូន3ហូបចឹងទៅហើយថ្ងៃណាយើងធូរធារចឹងទៅជូនមាន់ស្ងោរមួយចឹងទៅហូបលេងចឹងទៅហ្នឹងហើយហើយទៅ100ដងមិនដែលមិនមកម្ដងមែនទេញោមណោះញាតិញោមតែលើគេថាតពួកទៅបានភ្នៅមកដែរដែរលើដែរចឹងញោមធ្វើរហូតទៅមិនដែលមិនជាប់មួយទេមែនទេញោមណាអត់ទៅធ្វើរហូតគង់មកមកទេចឹងឯងចំណុចហ្នឹងឯងដែលយើងសម័យដើមញាតិញោមមើលសម័យមុនប៉ុន្តែឥឡូវអាត្មាមិនដឹងឯងសម័យមិនបាច់ចាំពីមុនទេពីអាត្មាមិនតាន់បួសណាឆ្នាំ9ជាង91 92 93 94អីណាមុនបួសណោះ95 96 97ព្រោះបួសដល់98បានមកបួសបើចឹងអាក្នុងកំឡុងហ្នឹងញោមអាត្មាក៏ដូចជាយាយអាត្មាឲ្យតែស្លោហើយគាត់ហៅអាអូនឯងយកស្លោនេះឲ្យយាយមួយចានយកទៅហើយស្លោទៅយងជេកចុះញោមយកទៅដល់គាត់ពងស្លោដែរគាត់ថាឯងកុំអាលយកចានទៅវិញអូនណាតែមកដាក់បញ្ជូតគួនទៅវិញអញ្ចឹងឯងទៅយងជេកយកទៅដាក់បញ្ជូតគួនមកដល់ផ្ទះបាន2មកបាត់ឃើញទេញាតិញោមទៅយងជេកមួយបញ្ជូតគួនមួយស្អាប់តែគាត់ប្រើទៅទៀតហោះយកមួយចានឲ្យអ៊ំឯងតដល់អ៊ំឯនោះពងខតពាំងបានមួយទៀតមកទៀតអញ្ចឹង3មុខបាត់ហ្នឹងឃើញទេញាតិញោមតដល់ពេលគាត់ថាយកមួយចានទៅនោះទៀតទៅនោះចាប់មកគេពងបុកកសាំងដាក់បុកកសាំងបាន4មុខហើយចុះបើ10ផ្ទះមិន10មុខទៅហើយមកពេលហ្នឹងមែនទេញោមណោះសបាយទេសម័យនោះវិញអញ្ចឹងហើយញោមក៏ធ្លាប់ជួបដែរមែនទេញោមណោះញាតិញោមធ្លាប់ជួបដែរស្រុកនោះធ្លាប់អញ្ចឹងដែរពីមុនមកឥឡូវនៅអញ្ចឹងដែរតែនៅខ្លះៗដែរតែ
ហើយសម័យនោះសបាយអើយសសុំជីណាក៏បានសុំទ្រពឯណាក៏បានស្លឹកខ្ទឹមឯណាក៏បានប៊ីជេងអត់ចង់តិចចាំមកសុំគ្នាសុំម្នាក់មកបងម្នាក់មកបងម្នាក់មកបងតើយូរទៅលែងតែងសតអាក៏សុំបានបើអាសុំបានលែងតែងសតសបាយយើងទៅសុំប៊ីជេងគេគេមកសុំខ្ទឹមយើងមែនទេយើងសុំប៊ីជេងមិនដល់ដល់ពេលយើងអត់ខ្ទឹមយើងទៅសុំហៀនថាអត់បើណែឯងអត់ប៊ីជេងមករកអញបានអញសុំខ្ទឹមបានអត់មានដែលថាខាត់ទៅអត់ទេឥឡូវនេះខ្លាចថោកច្រើនតែខ្លាចថោកអញទៅសុំឲ្យថោកមកខ្ទឹមពីរកំពឹសហ្នឹងទៅសុំដែរមកស្លឹកក្រីមកគុលវត្តផ្សារនោះបាច់តិចផ្សារនោះណេះអាផ្សារនោះអាផ្សារឥឡូវតាមផ្ទះតាមភូមិលែងដាំសតផ្សារទាំងអស់ចាប់ផ្សារទាំងអស់តែចំមកផ្សារហ្នឹងបើនៅក្នុងស្រុកមកវាមិនអីខ្លាចអាប្លែប្លុកមកពីក្រៅស្រុកទៅសក់ប៉ប៉ិនមេជើដាក់តែមកព្រឹកឡើងប៉ប៉ិនក៏អត់ដៃអាហ្នឹងផ្សារនោះតែផ្សារនោះហើយតោះហូបទៅអាពោះវៀនពោះតាំងនេះវាគូចង់ងាប់តិចតិចរៀតិចតិចរៀអាយុត្រឹម50ត្រឹម40ដូចគេថាទឹកនោមផ្អែមបាត់អត់មិនទៀតទេអញទឹកនោមផ្អែមអើផ្អែមហ្នឹងអាហ្នឹងហើយខ្ជិលហើយគ្រោះថ្នាក់ជាងគេលោកនឹងហ្មងព្រោះលោកអត់ធ្វើអីចាំមកឆានសុតនោះហើយញោមទៅផ្សារអញរើសអាណាល្អល្អទុកធ្វើឲ្យលោកទៅស្ពីក្តោបក៏ល្អយន្តណានិយាយឲ្យលោកតើតោះត្រកអាល្អយន្តណាស្លឲ្យលោកទេទេអញ្ចឹងអាល្អល្អគេសិតទៅបាញ់ថ្នាំហើយមិនស្អាតអញ្ចឹងងាប់មុនគេលោកនឹងហ្មងណាញោមណោះជឿទេនេះងាប់មុនគេលោកអត់ហ៊ានផឹកទេភេសជ្ជៈយើងមនុស្សធម្មតាប្រសក់ធម្មតាផឹកអាទឹកតែទៅបានណាបាកាសទៅលោកកោជុលទៅលោកខារបៅទៅលោកលោកទាំងអស់យូរទៅទឹកនោមផ្អែមមុនប្រសក់បើអាហ្នឹងឯងដែលជាបញ្ហាអញ្ចឹងដែលអាត្មាលើកឡើងចំណុចត្រង់នេះឈ្នះមនុស្សកំណាញ់បានដោយការឲ្យទានមែនទេញាតិញោមតែឈ្នះកំណាញ់បានដោយការឲ្យទានណាបើអត់ឲ្យទានទេអត់ឈ្នះទេឃើញទេញាតិញោមនេះក៏កំណាញ់នោះក៏កំណាញ់អត់ផេះទេឈ្នះមនុស្សក៏ហក់បានដោយនិយាយពាក្យប៉ិតញោមនិយាយតែពាក្យណាមានប្រយោជន៍គាត់នោះនិយាយមកអត់ប្រយោជន៍រហូតទៅស្រែប្រុកមិនឃើញក្តាមសោះស្រែខ្ទុយលេខនេះនឹងសាមគាត់ថាអញ្ចឹងគាត់ថាតែគាត់ទេណាញោមអីបន្តក្តាម3ហ៎សោះស្រែ33ហ៎បន្តែយើងកុំទៅខ្វល់មួយគាត់និយាយទៅពាក្យមានប្រយោជន៍ចាំនិយាយមែនទេញោមណ៎តែណាស់តែអញចាក់33ដែរចុះណែនិយាយសិល5តែអញចាក់តែកន្ទុយលេខតើចេះសុំសិលមានហាមកន្ទុយលេខឯណាឃើញទេញាតិញោមអានោះហើយដែលថាចង់ឈ្នះមនុស្សក៏ហក់បានតាល់តែយើងនឹងនិយាយពាក្យប៉ិតឬនៅញាតិញោមឬម៉ាអ្នក49នាទីឬទាំងអស់ក៏ឬទាំងអស់ហ្នឹងតើអញ្ចឹងឯដែលអាត្មាលើកឡើងត្រង់គាថាទី5ហ្នឹងឯងដែលពុទ្ធជ័យមង្គលព្រះអង្គឈ្នះនៅនាងចេញចាមេនវិការនាងនេះណាភិក្ខុសង្ឃទាំងឡាយលោកសន្តានាគ្នាទៅហេតុអីនាងនឹងអញ្ចឹងហេតុអីបានទៅវារឿងអញ្ចឹងបានញោមប្រកាច់ព្រះស្រស់អញ្ចឹងបានព្រះដ៏មានពភៈធម្មនាលភិក្ខុទាំងឡាយមិនមែនតែលើទេកាលមុននោះក៏នាងនឹងអញ្ចឹងដែរពីកាលមុនមិនទៅព្រះអង្គបានព្រះអង្គសំដែងអតីតជាតិ
កាលព្រះអង្គនៅព្រះបរមពោធិសត្វកាលនោះប្របីតាព្រះអង្គពមានតាព្រះអង្គផ្សោយព្រះវិឡាល័យទៅត្រូវយកប្រពន្ធចុងមួយទៀតអ្នកដល់ប្រពន្ធចុងនេះវាមានគំនិតអាក្រក់ដល់គំនិតអាក្រក់ពេលដែលបីតាមិននៅមិនមកមកចង់បញ្ញាចំមកចង់ស្និទ្ធស្នាលជាមួយកូនកូនប្រពន្ធដើមហ្នឹងយំចង់ប្រព្រឹត្តអសធម៌ជាមួយកូនប្រពន្ធដើមហ្នឹងគឺព្រះបរមពុរិស័ទណាបងមិននេះមិនធ្វើអញ្ចឹងទេព្រោះអីព្រោះជាភរិយារបស់ប្របីតាអញ្ចឹងនេះមិនព្រមនេះស្ដីឲ្យស្ដីឲ្យនោះខឹងខឹងចោទត្មងញោមចោទថាកូនរបស់ព្រះស្វាមីនឹងចង់ចាប់រំលោភនាងខ្ញុំម្ចាស់ឃើញទេចោទឃើញទេញោមចង់ចាប់រំលោភខ្ញុំម្ចាស់គិតតែខ្ញុំម្ចាស់នេះមិនមែនជាភរិយាមហេសីរបស់ព្រះអង្គអីចឹងទៅប្របីតានេះខ្ញាល់ឲ្យគេនារទេសបុតនឹងទៅតម្លាក់ជ្រោះចោលទៅញោមបោះចោលនៅក្នុងជ្រោះនឹងបាត់ទៅតើបោះនៅជ្រោះស្ដេចបញ្ចុងនេះអីនោះញោមបើពពាមកតរព្រះបរមពុរិស័ទតឋានបញ្ចុងនេះចែកសម្បត្តិសោយរាជពកដាលម្នាក់ឃើញទេញោមនៅបានមួយឆ្នាំនឹកឃើញនៅវាគ្មានប្រយោជន៍អីសម្រាប់ការសោយរាជប៉ុណ្ណោះក៏សុំលាទៅបោះទៅបោះប្រព្រឹត្តធរតបៈធរក្នុងព្រៃទៅបានមានអ្នកស្រុកអ្នកនគរមករកអស់រកអីរកអីក្នុងព្រៃមកជួបព្រះបរមពុរិស័ទដល់មកជួបមើលស្ថានភាពទៅដឹងថាព្រះរាជកុមារអញ្ចឹងក៏ទទួលព្រះជាតាបុត្ររបស់ព្រះអង្គមិនទាន់សោយទីវង្គតទេនេះលើដល់បុត្រនៅស្រឡាញ់បុត្រឲ្យគេយាងបុត្រមកវិញក៏ទៅតាមបុត្រមកបុត្រព្រមមកមិនសោយរាជទេណាព្រោះដារាបណានៅមហេសីប្រភេទនេះខ្ញុំព្រះអង្គមិនទៅសោយរាជទេអញ្ចឹងហ្នឹងមិនតែជាដឹងឯណាកាលមុនក៏ធ្លាប់ប្រខូចព្រះអញ្ចឹងដែរលឺឯងញាតិញោមតែដល់ជាតិនេះប្រខូចប្រខូចបធរណីស្រោបបាត់ឥឡូវនៅដល់រាល់ថ្ងៃនេះមិនទាន់មកវិញទេមានញោមណាចង់ទៅលេងបានតើអត់អស់វីសាអត់អស់ប៉ាសពតអីទេទៅស្រួលឯងអញ្ចឹងឯងញោមអញ្ចឹងឯងដែលស្វែងលើកឡើងថាគឺព្រះអង្គឈ្នះដោយពាក្យសច្ចៈអត់មានចាំបាច់និយាយប្រឆិតប្រឆៀងតបតដោយពាក្យសុក្រិតព្រាកពាក្យល្អពាក្យពីរោះអញ្ចឹងឯងដែលយើងបានធ្លាប់ស្ដាប់ធ្លាប់ឮតាមប្រសងសូត្រថារំងាប់ពាក្យចន្ទៀលនីកណ្ដាលជន់ប្រុសស្រីចិញ្ចាចាញ់បារមីគឺសច្ចៈពាក្យសច្ចៈពាក្យទៀងត្រង់នេះយល់រីជ័យមង្គលចូលមានដល់អ្នករាល់គ្នាចូលមានដល់អ្នករាល់គ្នាហ្នឹងគឺញោមញោមបងស្ដាប់ហ្នឹងណាញោមដោយដេចជ័យយាព្រះសាស្តាឈ្នះចេញចាអញ្ចឹងព្រះអង្គឈ្នះហ្នឹងឲ្យមានមង្គលដល់ញោមទាំងអស់គ្នាផងសូមអនុមោទនាដល់សាល7នាទីទៀតមិនទាន់ចប់ទេតើនេះត្រង់តែអាត្មាចង់បញ្ជាក់ជូនញាតិញោមថានឹងមង្គលរបស់ព្រះអង្គវិលមកលើរឿងយើងវិញញាតិញោមចំពោះរឿងយើងដូចគ្នាដែលអាត្មាថាកើតមកមកជាតិដើម្បីហូបដើម្បីរស់រស់មិនមែនដើម្បីស្លាប់ទេដូចនាងចេញចាអញ្ចឹងរស់មិនមែនដើម្បីតែទៅប្រខូចព្រះអញ្ចឹងទេឃើញទេឃើញជីវិតរបស់ចេញចាបានន័យអីមកវិញញោមឃើញទេឃើញបានន័យអីមកវិញអញ្ចឹងមកជាតិរបស់នាងឆាចោលមែនទេញាតិញោមនោះខំហូបបាយរូបស្អាតផងហើយស្រាប់តែមកប្រខូចព្រះ
មិនមែនអន្តរាយទៅជាតិនឹងបែរជាអនាគតទៅជាតិអន្តរាយរហូតមើលយើងគិតមើលអន្តរាយរហូតនៅអបាយភូមិនៅនរកនោះមិនដឹងថ្ងៃណាងើបឡើងមកហើយយើងនេះយើងកសាងខ្លួនបានមកមនុស្សប៉ុណ្ណឹងមិនមែនស្រួលទេញាតិញោមបាទឆ្លងកាត់ច្រើនណាកាត់ពីគោកាត់ពីក្របីកាត់ពីសេះកាត់ពីមាន់ពីទាពីជ្រូកលាកងានអីច្រើនណាកាត់ពីប្រែតកាត់ពីនរកកាត់ពីដេរឆានកាត់ពីអសរកាយច្រើនណាស់បានមកដល់មនុស្សហើយម៉េចផងមកដល់មនុស្សត្រឡប់ទៅវិញយ៉ាងម៉េចមកច្រើនណាស់វេទនីណាខ្ញុំហ្នឹងហើយគាត់ថាចង់ទៅវិញអញ្ជើញបាច់សំសិលបាច់ស្រាប់ធំបាច់ធ្វើទៀនធ្វើសិលអីទេមួយថ្ងៃមួយថ្ងៃហ្នឹងនិយាយដើមគេទៅក៏ឆាប់ទៅដែរតើបាច់ធ្វើអីទេមួយថ្ងៃមួយថ្ងៃហ្នឹងគឺគិតតែពីរឿងនេះគិតតែពីរឿងនោះគិតតែនេះអត់ប្រយោជន៍នោះមានប្រយោជន៍គិតតែពីរឿងអំពើបាបទៅអាឡឹងត្រឡប់ទៅវិញហើយបាច់ទៅណាទៅណីទេណោប៉ុណ្ណឹងអញ្ចឹងទៅតែវាស្ដាយខ្ញុំណាស្ដាយក្នុងចំណោមសត្វរាប់ម៉ឺនប្រភេទសត្វតែមានតែសត្វយើងហ្នឹងហៅថាសត្វមនុស្សហ្នឹងល្អដាច់ត្មងណាខ្ញុំយើងណារាប់ម៉ឺនក្បាលសត្វណាសត្វក្របីមួយក្បាលមួយប្រភេទទៅគោមួយប្រភេទទៅអញ្ចឹងចំណោមនៃសត្វរាប់ម៉ឺនប្រភេទគឺយើងដឹងមួយសត្វមនុស្សហ្នឹងក្រាន់ជាងគេណាខ្ញុំក្រាន់ណាស់សត្វមនុស្សញាតិញោមស្គាល់ណាស្គាល់សត្វមនុស្សណាសត្វណាស់យើងហ្នឹងសត្វណាស់ប៉ុន្តែសត្វមនុស្សហើយសត្វមនុស្សក្រាន់ជាងសត្វដតីទាំងអស់ហើយយើងសុកចិត្តទៅចង់ទៅសត្វហ្នឹងទៅអីទៀតមែនទេញោមណានឹងយើងស្ដាយហូបបាយមិនមែនហូបដើម្បីរស់ទេណាហើយរស់ក៏មិនមែនដើម្បីតែដើរជេរគេជេរឯងរស់ដើម្បីតែដើរអុចអាលរឿងនេះរឿងនោះអស់ពីចិត្តហត់ហើយបាយទៀតហូបដើម្បីអីណាហេមានកម្លាំងស្អែកនិយាយដើមគេទៀតបែឃើញទេអាហ្នឹងមិនមែនចឹងទេមិនមែនហូបដើម្បីរស់រស់ដើម្បីបានឱកាសចាក់ចុចរឿងនេះរឿងនោះឲ្យទាស់គ្នាបែកអូហូស្ទឹងមែនទេមែនទេញោមហូបដើម្បីរស់រស់កសាងគុណធម៌ជីវិតមុនស្លាប់ដោយលោកតលុនចឹងទេក៏ស្លាប់បាត់ដែរប៉ុន្តែយើងធ្វើម៉េចមុនស្លាប់តើមុនស្លាប់មានអីខ្លះមើលញាតិញោមឥឡូវមិនសមបានហើយមាសក្បាលខ្សែកចិញ្ចៀនខ្សែដៃឥឡូវខ្សែជើងទៀតគោក្បីផ្ទះសល់ប៉ុណ្ណឹងស្លាប់ទៅសល់ប៉ុណ្ណឹងសុំទោសហើយអត់បានទេប៉ុណ្ណឹងនោះសល់អីពេលយើងស្លាប់ទៅនោះថ្លែលើកតិលោកមួយចាត់ស្ដាប់មានបរិះម្នាក់ស្អាតណាស់ញោមស្អាតការប្រពន្ធហើយថាស្ម័គ្រនឹងនាងនឹងណាស់ស្រឡាញ់នាងនឹងណាស់តែដល់ការយូរយូរទៅទៅរកនាងនោះមួយទៀតបានពីរកាលណាមានពីរចាប់ដើមអ្នកទី1មិនសូវស្រឡាញ់ទេមែនទេញោមណាទៅរកអ្នកទី2បានមកសន្ទុះទៀតបានមួយទៀត3ដល់ទៅពេលមកសន្ទុះទៀតនេះមិនមែនតែមកសន្ទុះទេកន្លងមកមកកណ្ដោមកណ្ដោទៀតបាន4ឥឡូវយើងសួរសួរតាប្រពន្ធទី1តើស្រឡាញ់ទេស្រឡាញ់ស្មោះទេអាត្មាតើអត់ស្មោះបើស្មោះអត់យកទី2ទេមែនទេញ៉ែនេះតើប្រពន្ធទី2គាត់ស្រឡាញ់ទេស្រឡាញ់ស្មោះទេអត់ទេបើស្មោះអត់មានទី3ទេ
សួរទី3គាត់ស្រឡាញ់ទេស្រឡាញ់ស្មោះហ៎ស្មោះអីបើស្មោះមិនមែនទី4ឥឡូវគាត់មានតែ4តើទី4គាត់ស្រឡាញ់ទេស្មោះហ៎ស្មោះហ៎បើមានតែ4ហ្នឹងចង់ពោចហើយបើអត់ស្មោះយក5បាត់ហើយមែនទេយំតើតែគាត់ស្មោះអាទី4ហ្នឹងតែដល់អ្វីដែលគាត់ស្មោះទី4គាត់ស្រឡាញ់ទី4នេះពេលដែលដល់ទី4នេះអាទី1បែបមិនសូវសំខាន់ប៉ុន្មានទេមែនទេញោមណោស្រាប់តែគាត់ជារៀទៅគាត់ចិត្តស្លាប់គាត់ចិត្តស្លាប់គាត់ភ័យគាត់ភ័យគាត់ហៅប្រពន្ធគាត់ម្នាក់មួយម្នាក់មួយមកផ្ដាំមកសួរណាញោមហៅដំបងហៅនាងទី4ហ្នឹងមកអូនណាបងស្រឡាញ់អូនឯងស្មោះអញ្ចឹងឥឡូវនេះមុននឹងបងស្លាប់ទៅចង់ឲ្យអូនឯងស្លាប់តាមបងអូនឯងទៅអត់ឥឡូវមើលញោមទីមើលថានាងនឹងទៅឲ្យអត់ទៅឲ្យអត់គេឆ្លើយថាបងអូនក៏ស្រឡាញ់បងដែរស្មោះនឹងបងណាស់តែបើឲ្យងាប់អូនអត់ងាប់ទេអញ្ចឹងបងឯងងាប់ទៅម្នាក់ឯងទៅហឺឃើញទេញោមតាស្រាប់តែនេះលឺអញ្ចឹងបាក់ទឹកចិត្តបាត់នាងដែលស្មោះជាមួយយើងយើងស្រឡាញ់ណាស់ឥឡូវបែរជានាងឆ្លើយអញ្ចឹងទៅវិញចុះនាងទី3ចូលមកម្ដងញោមសួរថ្មីត្បិតតើបងមិនសូវស្រឡាញ់អូនស្មោះបើបងស្រឡាញ់ស្មោះមិនមែនយកអ្នកទី4ទេប៉ុន្តែបងសួរមុនបងស្លាប់តើពេលដែលបងស្លាប់ទៅសុខចិត្តស្លាប់ទៅជាមួយបងទេប្រពន្ធនឹងគេថាម៉េចបងអារឿងស្រឡាញ់ស្រឡាញ់ណាបងប៉ុន្តែបើបងឯងស្លាប់ខ្ញុំយកប្តីទៀតហើយមែនស្រួលទេរស់រាល់ថ្ងៃរឿងប្តីប្រុសមួយលេងប្រពន្ធ4នាក់មិនស្រួលទេបានហើយបងឯងស្លាប់ងាយកប្តីទៀតនេះតើនេះចាប់ដើមទៀតណាទៅចុះចុះហៅអាទី2មកទី2ហ្នឹងគេថាដូចគ្នាអញ្ចឹងសួរអញ្ចឹងឆ្លើយដូចគ្នាអញ្ចឹងគេឆ្លើយបរោះគេថាខ្ញុំអត់ស្លាប់តាមបងទេប៉ុន្តែខ្ញុំយំចង់ជើងបងពេលបងស្លាប់ទៀងអតិចអីងាប់គេនៅយំដែរនោះបងនៅងាប់ងាល់យកប្តីទៀតប៉ុន្តែនៅដល់អត់ផេះទៅដែរនោះមែនទេញោមដល់អញ្ចឹងទៅហៅអ្នកទី1នេះបានគេសុំទោសបងសុំទោសបើសិនជាបងស្មោះតែមួយហ្នឹងមិនគួរអីមកហៅសួរអញ្ចឹងទេតែបងវាមានច្រើនឥឡូវបងសួរថាចោះបើពេលបងស្លាប់ទៅតើសុខចិត្តស្លាប់ទៅជាមួយបងទេប្រពន្ធដើមថាបងអាស្រឡាញ់នេះណាគឺអស់ខ្ទេចអាលីងត្មងអស់ពីបេះដូងត្មងតែបងឯងហ្នឹងធ្វើបាបខ្ញុំមួយហើយមិនស្កប់ពីរហើយមិនស្កប់3 4ឥឡូវខ្ញុំសុំឆ្លើយប្រាប់បងថាបើបងស្លាប់ខ្ញុំក៏ស្លាប់តាមបងដែរគ្មានអ្នកណាស្រឡាញ់ទៀតទេនេះអរំងខ្ញុំខ្ញុំហើយនេះអញ្ចឹងគ្រាន់បើទី1អញ្ចឹងបានប្រៀបធៀបមន័យកតិធខ្ញុំចាំស្ដាប់ផ្លូវធទី4ដែលហៅថាស្រឡាញ់ណាស់ស្មោះណាស់គឺសំដៅលើខ្លួនខ្ញុំស្រឡាញ់ទេស្មោះហ៎មែនទេញាតិខ្ញុំណាមើលកវលមើលខ្សែកមើលស្លឹកតិចមើលអត់មានអីទៅចោះគ្នាដាក់អស់ស្រឡាញ់ណាស់ស្មោះគឺសំដៅប្រពន្ធទី4សំដៅលើខ្លួនយើងហ្នឹងស្រឡាញ់ណាស់ព្រលឹមឡើងដោះថ្មីលុបមុខងូតទឹកដោះសាប៊ូស្រឡាញ់ណាស់ចាស់ដល់ស្រឡាញ់ចង់ងាប់ហ្នឹងពេលស្លាប់ទៅខ្លួនវាទៅជាមួយដែរ
អត់នឹងគេដុតចោលខ្ទេចដោយប្រពន្ធទី4អញ្ចឹងឃើញទេញាតិញោមប្រពន្ធទី3គេថាបើបងឯងស្លាប់ខ្ញុំយកប្តីថ្មីហើយគឺសំដៅទៅលើទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ផ្ទះសម្បែងកាលណាញោមស្លាប់គេហៅម្ចាស់ថ្មីហើយមែនទេញាតិញោមតែឥឡូវចាំមើលពាក់ផ្លាដៃពាក់ខ្សែកពាក់អញ្ជៀនអីទាំងអស់ហ្នឹងចាំទុកចាំមើលតែដាច់ខ្យល់គេហៅម្ចាស់ថ្មីឥឡូវហ្នឹងជឿទេញាតិញោមជឿទេផ្ទះសំបែងឯហ្នឹងតែស្លាប់ទៅហ្នឹងគេហៅម្ចាស់ថ្មីហើយអញ្ចឹងវាមិនខុសអីប្រពន្ធទី3ហ្នឹងទេតែស្លាប់ទៅខ្ញុំយកប្តីទៀតបានទេតែកាលណាអស់ពីយើងទៅទ្រព្យសម្បត្តិហ្នឹងមានម្ចាស់ផ្សេងទៀតហើយទី2អត់ស្លាប់តាមទេសុខចិត្តយំនៅចុងជើងអ្នកយំហ្នឹងសំដៅលើបងប្អូនកូនចៅបានត្រឹមតែមកយំស្ដាយប៉ុណ្ណោះធ្វើអីក៏មិនបានដែរមែនទេញោមណោស្លាប់ក៏ស្លាប់តនេះហឺហឺសែងយកដុតទៅហឺហឺហឺមានបានស្អីមានបាហឺហឺមានបានស្អីគេមែនទេញោមតែទី1សុខចិត្តស្លាប់តាមសំដៅទៅលើប៉ុនគេទេញោមអស់អាយុទៅប៉ុនទៅតាមជាមួយយល់នៅចឹងទី1គ្រាន់បើកតិធរណាញោមណាប៉ាន់បើមែនតែនទី1ក៏គ្រាន់ចឹងដែរបាច់រច្រើនទេទី1នោះវាគ្រាន់ចឹងដែរណាញោមណាអនុមោទនីទេឡើងចង់ឈឺពងកដល់សាធុបន្តិចអនុមោទនីចឹងទៅដូចសំដំណងចឹងការសម្ដែងក្នុងពុទ្ធជ័យមង្គលគាថាទី5បើសំការវេលានឹងចប់ប៉ុណ្ណេះមុននឹងចប់សំលើកបនកសលបានមានទៅទឹះជូនចំពោះដល់ឧបាសកគូលុនបើដែលបានលះលោកនេះសូមអនុមោទនាយកបនអំពីកូនចៅប្រុសស្រីបានទៅទឹះជូនម្យ៉ាងសូមប្រគេនបនប្រគុណចាស់គ្រប់ព្រះអង្គជូនបនញាតិញោមទាំងអស់បានស្ដាប់ធម៌ទាំងនៅទីនេះតាមតាមបណ្ដាស្ថានីយ៍វិទ្យុផ្សព្វផ្សាយពធសម្បានសុខចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនាអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាសម្ដែងអំពីពុទ្ធជ័យមង្គលគាថាទី5សំកាលវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំងសូមញាតិញោមតាំងចិត្តស្ដាប់ព្រះធម៌សូមអនុមោទនា
គ្រានោះសង្ឃបតីព្រមជាអីសូលោកាចលកលព្រះសង្ឃស្ដាលើកហាត់ថាសេរារីបមហើយពលពីអង្គទូលតាសូមករណាស្ដេចត្រង់ជ្រាបត្បិតសត្វអន្តន្ទិបតំពលភិបបាបក្រៃក្រាំងតុនតឹងព្រះធម៌ទឡៃជានិស័យបច្ច័យច្បាស់អីឡូត្រង់បាត្រង់ត្រេកអណាស់ពំកាន់តៃសັດក្លាំងក្រាំងដៃកាមិនយល់តាមត្រៃលាក់ឡាយអីឡូហើយយល់ច្បាស់ហើយដោយអំណាចព្រះមានបុណ្យបាបានស្ដាប់ទេសនាបញ្ញាក្លាខ្លាំងលើមុន
ដ៏មានបុណ្យត្រង់នេមន្ត្រង់ទេសនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនានะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทธุรัตนติยัสสะខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមពិសេសពងខ្ពស់បំផុតនៅក្នុងលោកទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះសម្តេចព្រះមហាសមេធាធិបតីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងជាសម្តេចបច្ចេកាធិការវត្តបទុមបតីដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់អំពីខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះអង្គគ្រូព្រះមេគុណរាជធានីភ្នំពេញនមស្ការថ្វាយបង្គំព្រះអង្គគ្រូគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាពងពោះអាត្មាភាពសូមចម្រើនពរចំពោះអាយដំនាយឧត្តមសេនីយ៍ច័ន្ទអៀនអគ្គស្នងការរងនគរបាលជាតិដែលតំណាងដល់ពងពោះរបស់អាយដំនាយឧត្តមសេនីយ៍នេតសវឿនអគ្គស្នងការនគរបាលជាតិសម្រាប់ពរញោមអាដាមញោមជំទាវអ្នកមុខអ្នកការសមាជិកសមាជិកាទាំងអស់ក៏ដោយសេចក្តីរាប់អានពងខ្ពស់នៅក្នុងវេលាកាលនេះគឺត្រូវតម្រូវដល់ពេលវេលាឱកាសដ៏សំគួរដើម្បីបានឱកាសស្ដាប់ពធទេសនាហើយខ្ញុំកណ្ដាលអាត្មាភាពក៏បានឱកាសលើកឡើងនៅធម្មកថាខ្លះៗដែលត្រូវនឹងពិធីបុណ្យកាន់បិណ្ឌរបស់យើងនៅក្នុងថ្ងៃនេះគឺបិណ្ឌទី3ដែលប្រព្រឹត្តទៅនៅក្នុងថ្ងៃ3រោចស្អែកត្រូវសូត្រមន្តថ្ងៃ2រោចនេះនៅក្នុងពិធីបុណ្យកាន់បិណ្ឌយើងនេះក៏បានប្រារព្ធធ្វើជារៀងរាល់ឆ្នាំពិសេសគឺព្រះរាជាណាចក្រកម្ពុជាយើងតកាលណាដល់កាន់បិណ្ឌហើយមិនថាអ្នកណាអ្នកណាទេគឺតែងតែប្រារព្ធទាំងឯកឧត្តមលោកជំទាវអ្នកមុខអ្នកការទាំងពុទ្ធបរិស័ទទាំងប្រទេសគឺតែងតែប្រារព្ធយកទីអារាមនីមួយនីមួយហ្នឹងកាន់វេនថ្ងៃនេះថ្ងៃនោះអីចឹងទៅហើយទំលាប់តាំងពីសម័យដើមមកពិសេសក្នុងពិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះគឺកើតមាននៅក្នុងរជ្ជកាលនៃព្រះមហាក្សត្រព្រះនាមអង្គឌួងនឹងដែលបានប្រារព្ធធ
្វើពិធីបន់នេះហើយក៏អាណាបជានារីរបស់ព្រះអង្គសម័យនោះក៏នាំគ្នាធ្វើបន្តរហូតមកដល់ពេលបច្ចុប្បន្ននេះនៅក្នុងអត្តន័យនោះគឺតាមសិភើទំលៀមទម្លាប់បជាមកគឺដែលយោងតាមអត្តន័យ3យ៉ាងដែលប្រជាពលរដ្ឋខ្មែរយើងធ្វើតតគ្នាមកទី1ដើម្បីបានឱកាសប្រទេសកសលជូនចំពោះដល់បុព្វការីជនរបស់ផងយើងដែលស្លាប់បាត់បង់ជីវិតទៅទី2ដើម្បីបានឱកាសកសាងសន្សំនៅកុសលដែលកើតចេញអំពីផលដែលយើងកំពុងតែធ្វើនោះទី3គឺបង្កើននៅសាមគ្គីភាពរវាងគ្នានឹងគ្នាកាន់តែមានភាពស្អិតល្មួតជាមួយគ្នានឹងគ្នាគ្នានេះគឺនៅក្នុងអត្តន័យទាំង3ទី1គឺត្រង់ចំណុចដែលថាដើម្បីបានឱកាសឧទ្ទិសកុសលដល់បុព្វការីជនពេលខ្លះយើងក៏បានធ្វើឲ្យតាមផ្ទះដូចជាសង្ឃទានតក្កណានុបទានបច្ច័យ4កតញ្ញូដាក់បាតប្រសង់នៅផ្ទះនឹងយើងបានធ្វើដើម្បីឧទ្ទិសកុសលដល់អ្នកដែលលះលោកនេះទៅកាន់លោកខាងមុខប៉ុន្តែពេលខ្លះដល់ពេលបានចំពោះមាតាបិតាយើងក៏លោកនឹកឃើញចំពោះអតីតបព្វការីជនដែលមានដូចជាអ្នកស្នេហាជាតិដែលពលីជីវិតតាំងពីគ្រប់រជ្ជកាលគ្រប់សម័យកាលគ្រប់ឆ្នាំកន្លងមកតែងតែពលីជីវិតដើម្បីជាតិមាតុភូមិក៏ដូចជាដើម្បីសាសនាហើយបុគ្គលទាំងអស់នោះពេលខ្លះតាមបុណ្យបច្ច័យ4តក្កណានុបទានបុណ្យកតញ្ញូអីអត់បាននឹកឃើញលោកទេដែលលោកបានលះលោកនេះដោយសារតែជាតិមាតុភូមិរបស់លោកដោយសារតែសាសនារបស់លោកដែលនៅលើទឹកដីខ្មែរនេះពេលខ្លះបន់បច្ច័យ4ចម្រើនបជនតក្កណានុបទានអត់បាននឹកឈ្មោះលោកទេដូច្នេះហើយបានយើងមានពេលមួយឆ្នាំម្ដងដល់មួយឆ្នាំម្ដងហ្នឹងដើម្បីបានឱកាសឧទ្ទិសកុសលនេះចំពោះគាត់ដែលបានខំតស៊ូដើម្បីបុព្វហេតុជាតិនិងសាសនាដោយនៅក្នុងសាសនាដែលមាននៅក្នុងស្រុកខ្មែរយើងក៏មានសាមណអ្នកបួសត្រូវពលីបជនមេយុរបស់ព្រះអង្គដែលសាសនាក៏មានហើយខាងផ្លូវលោកផ្លូវអាណាចក្រក៏មានស្លាប់ដោយសារជាតិនៅសាសនាដូច្នេះហើយបានឯកឧត្តមលោកជំទាវនៅមុខនគរក៏តាំងពីឋានខ្ពស់បំផុតរហូតដល់តាមមូលដ្ឋានគឺតែងតែប្រពគ្រប់គ្នាគឺកាន់បិណ្ឌវត្តនេះវត្តនោះតាមអារាមនេះអារាមនោះមិនតែវត្តបទុមបតីទេដើម្បីប្រយោជន៍ឧទ្ទិសកុសលដល់ពពួកគាត់ដែលជាអ្នកមានគុណលើយើងផងតែនឹងបើយើងគិតទៅដល់ថាបើកុំទៅបានពពួកគាត់ទាំងអស់នោះក៏សេចក្តីសុខមិនបានកើតមានដល់យើងទាំងអស់គ្នាទាំងឯកឧត្តមលោកជំទាវទាំងខ្ញុំកណាស្មារតីគុណចាស់គ្រប់ព្រះអង្គចឹងយើងបានពេលវេលាឱកាសដើម្បីធ្វើបុណ្យកុសលចែកប្រគេនដល់ព្រះវិញ្ញាណក្ខន្ធនិងឧទ្ទិសដល់វិញ្ញាណក្ខន្ធនៃបុព្វការីជនទាំងអស់នោះដែលគាត់បានលះលោកនេះទៅកាន់លោកខាងមុខ
ចំណុចទី2ដើម្បីបានឱកាសបំពេញកុសលផលបុណ្យព្រោះពេលខ្លះទៅយើងជាប់រវល់ការងាររាជការជាប់រវល់ដូចជាឯកឧត្តមលោកជំទាវនមុខនកាជាប់រវល់មិនបានបំពេញបុណ្យកុសលគិតពីរឿងការងារប្រទេសជាតិច្រើនទៅមានពេលដល់រដូវកាន់បិណ្ឌគឺបានពេលបំពេញបុណ្យតើកាន់វេនណានៅអារាមនេះអារាមនោះហើយបង្កើននៅកុសលដែលមិនទាន់មានមានឡើងឬកុសលដែលមានហើយឲ្យរឹករឿងតែចម្រើនឡើងទៀតនេះចំណុចដែលត្រូវបង្កើនកុសលតាមបែបនៃពុទ្ធសាសនានៅក្នុងពិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌនេះពុទ្ធបរិស័ទទាំងឡាយតាមគម្ពីរដីការបស់ពុទ្ធសាសនាមិនបាននិយាយឲ្យបានច្រើនទេព្រោះជាទំនៀមទម្លាប់ខ្មែរបែបពុទ្ធនិយមគឺខ្មែរយើងត្រូវកំណត់ពេលវេលាធ្វើប៉ុន្តែក៏យកតាមទំនៀមទម្លាប់ពុទ្ធសាសនានឹងច្រើនដោយដំណើរសាច់រឿងរបស់ព្រះបាទព្រហ្មបិសាដែលសម័យដើមនោះអតីតជាតិរបស់លោកនោះធ្វើ3ខែយើងកាលពីមុនក៏អញ្ចឹងដែរញាតិញោមធ្វើ3ខែអញ្ចឹងដែរនឹងតាំងពីសម័យសម្ដេចព្រះអង្គឌួងមកគឺ3ខែអញ្ចឹងដែរគ្រាន់តែក្រោយមកប្រជានរាស្ត្រលោករវល់ផងណាមួយយ៉ាប់ពេលខ្លះតំបន់ខ្លះត្រូវធ្វើស្រែខ្លះតំបន់ខ្លះត្រូវសម្រាកណាតំបន់ខ្លះត្រូវនៅចការនៅស្រែអីចឹងទៅក៏កំណត់យកត្រឹម5ដល់10ថ្ងៃហ្នឹងតែដើម្បីបានឱកាសបំពេញបុណ្យចំណុចទី3គឺដើម្បីបង្កើនភាពសាមគ្គីរវាងគ្នានឹងគ្នាព្រោះយើងអត់មានពេលបានជុំគ្នាមានតែពេលកាន់បិណ្ឌជុំបិណ្ឌហ្នឹងឯងយើងបានជុំគ្នាអ្នកធំជុំអ្នកតូចអ្នកតូចជុំអ្នកធំអ្នកមេដាបិតាដែលនៅស្រុកស្រែចំការព្រាត់កូនប្រុសព្រាត់កូនស្រីទៅធ្វើការនៅរាជធានីនេះក្តីទៅធ្វើការនៅតាមបណ្ដាលខេត្តទីណាកន្លែងណាយើងត្រូវបានជុំគ្នាបាទគឺភាពសាមគ្គីដែលសប្បាយហ្នឹងគឺពេលជុំបិណ្ឌកាន់បិណ្ឌហ្នឹងឯងដែលត្រូវសប្បាយជាមួយគ្នាដែលត្រូវធ្វើសេចក្តីល្អជាមួយគ្នាតែហ្នឹងឯងដែលអត្តន័យនៅក្នុងពិធីបុណ្យកាន់បិណ្ឌរបស់ផងយើងដែលត្រូវប្រព្រឹត្តធ្វើហ្នឹងគឺអញ្ចឹងដើម្បីបានឱកាសបង្កើតភាពសាមគ្គីយ៉ាងម៉េចព្រោះពេលខ្លះប្រសងលោក3ខែនេះបើយើងគិតតាំងពីសម័យដើមមក3ខែនេះមិនបានអនុញ្ញាតឲ្យប្រសងលោកនិមន្តទៅបណ្ឌបាទទីណាកន្លែងណាទេវត្តខ្លះត្រូវដាក់វេនតាំងពីថ្ងៃចូលភាសាមកតើដាក់វេនអញ្ចឹងមកភូមិឬក៏មកជើងវត្តហ្នឹងវេនមួយថ្ងៃវត្តនេះមួយថ្ងៃវត្តនោះមួយថ្ងៃធ្វើយ៉ាងម៉េចក្នុង3ខែនេះមិនឲ្យប្រសងខ្វះខាតតែដោយសារយើងសប្ដាហ៍ថ្ងៃនេះ3ខែហ្នឹងអត់មានញាតិញោមណាកាន់វេនយើងមានកាន់តែ15ថ្ងៃប្រសងត្រូវបណ្ឌបាទខ្លះដល់ពេលប្រសងបណ្ឌបាទខ្លះក៏កើតមានលើកឡើងនិយាយទាំងក្នុងភាសាគេឲ្យលោកដើរបិណ្ឌដែរអត់ទោះអីទេញាតិញោមក្នុងភាសាក៏បិណ្ឌបានបើញោមធ្វើរាល់ថ្ងៃចាប់ពី3ខែមកអត់ទៅបិណ្ឌក៏បានដែរតែពេលយើងអត់បានធ្វើទៅបានយើងនាំគ្នាធ្វើក្នុងរយៈកាលកន្លះខែហ្នឹងចាប់ពីបិណ្ឌទី1រហូតដល់បិណ្ឌទី14ទី15ដែលត្រូវបញ្ចប់
សាមគ្គីភាពកើតមាននៅត្រង់តែញាតិញោមយល់ចិត្តប្រសង់តើយល់ចិត្តប្រសង់ដឹងព្រះអង្គខ្វះខាតអីដឹងព្រះអង្គខ្វះចង្ហាន់ខែភាសាអញ្ចេះដឹងព្រះអង្គត្រូវខ្វះខាតភេសជ្ជៈព្រះអង្គខ្វះខាតត្រៃចីវរអីចឹងទៅបង្កើតភាពសាមគ្គីរវាងខ្មែរនិងខ្មែររវាងពុទ្ធបរិស័ទនិងព្រះវិខុសង្ឃអង្គសាមណេរនៅក្នុងរដូវកាន់បិណ្ឌជុំបិណ្ឌនឹងឯងហ្នឹងហើយដែលអត្តន័យរបស់ពពែបរោះយើងបាននាំគ្នាប្រពន្ធមកហើយដើម្បីទៀមទាយកនៅកុសលដែលកើតចេញអំពីខ្លួនយើងខំបដិបត្តិផងទិសកុសលដល់មេដាបិតាធ្វើកុសលដល់បពការីជនរមែងបានផលនោះកុសលនោះមកលើខ្លួនយើងវិញនេះគឺតាមសេចក្តីដែលពពែបរោះយើងនាំគ្នាប្រពន្ធធ្វើហើយបើតាមបែបពុទ្ធសាសនាទៅទៀតនោះគឺដូចជាដំណើរសាច់រឿងរបស់ព្រះបាទពុទ្ធសាសនាក្នុងតិរោកុតសោតដែលលោកលើកឡើងថាពពួកប្រែតមកស្រែកយំនៅនឹងព្រះនគរនោះចាំមហារាប់ឆ្នាំហើយមិនបានណាមកឲ្យអាហារបរិភោគបានគ្មានអានុភាពបន់ឯណាដើម្បីទទួលបានមានតែព្រះបាទពុទ្ធសាសនាជាញាតិទៅបានព្រះបាទពុទ្ធសាសនានឹងចាត់ចែងចង្ហាន់អញ្ចឹងធ្វើទៀនតើប្រគេនទេយ្យទៀនដល់ភិក្ខុសង្ឃធ្វើទៀនអញ្ចឹងទៅពុទ្ធិសដល់បុគ្គលដែលលះលោកនេះមានអត្តភាពជាប្រែតនោះបុគ្គលនោះឯងក៏រួចចាកអំពីទីដែលថោកទាបអំណាចនៃបុណ្យនឹងដែរចឹងហើយបានយើងនាំគ្នាធ្វើប្ររពធ្វើពិធីកាន់បិណ្ឌជុំបិណ្ឌនឹងឯងសូមដាក់នមោទនីនឹងបណ្ដឹងចាស់ប្រការសំដែងពធទេសនាខ្ញុំប្រកាសអាត្មាភាពប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមប្រគល់ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទអាដាមលោកជំទាវមេត្តាខន្តីអភ័យទោសសូមលើកបុណ្យកុសលអម្បាលម៉ានកើតអំពីធម្មទានថ្វាយចំពោះសម្តេចព្រះមហាសមេធាធិបតីប្រគល់ចាស់ព្រះអង្គគ្រូគ្រប់ព្រះអង្គជូនចំពោះឯអាដាមមេអាដាមចន័យច័ន្ទអៀនអគ្គស្នងការនគរបាលរងហើយជាតំណាងដ៏ខ្ពង់ខ្ពស់របស់អាដាមនេអាដាមសនីនេតសវឿនអគ្គស្នងការនគរបាលជាតិនិងអាដាមលោកជំទាវនមុខនការសមាជិកសមាជិកាទាំងអស់និងពុទ្ធបរិស័ទទាំងអស់សូមបានសុខបានចម្រើនពិសេសសំប្រកបពុទ្ធពរ4ប្រការអាយុបណៈសុខៈពលៈកំបីអខានឡើយសូមអនុមោទនីអាយ៉ាងសង្ឃទេអ្នកសមត្ថាធរទេសនាចប់ប៉ុណ្ណេះឯងអេវាំងមិនគឺសាវៈអង្អណាគឺព្រះកង្រណាទេថ្មីថ្មីអេវាំងបាញ់ចប់សង្ខេបក្លីយើងខ្ញុំប្រស្រីស្ដាយណាស់ណាមិនទាន់អង្គចិត្តនឹងសាច់ធោនឹងខោ
តអង្វមិនហ៊ានថាខ្លាចនឿយព្រះតីព្រះកាំងរណាសុំសាធុការចប់សេចក្តីដៃខ្ញុំទៀងគូកងប្រណំលើកឡើងបង្គំគុណកាបីព្រះពុទ្ធព្រះតព្រះសង្ឃថ្លៃសូមមានសេរីដោយប្រាថ្នាខ្ញុំសូមខាងមកទោះទៀងឡាយខ្លាចកងដោយកាយឬវាចាចិត្តមានក្រោតក្រៀតសន្ឋានណាដោយមានគៀថាសូនក្រយរិនពមមាសចេះចាំងរស្មីមកលើផែនដីនេះព្រឹកព្រលឹមបញ្ចេញរូបឆោមយាត្រាសន្សឹមទៅទឹះបច្ចឹមជារឿងធម្មតារីអស់មនុស្សសត្វកើតក្នុងលោកីតែងជាចំណីនៃក្តីមរណាក្មេងចាស់ឈឺស្លាប់គ្មានអ្វីតវ៉ានេះឯងសង្ខារកើតហើយវិនាសឆ្នាំចាស់ផ្លាស់ទៅឆ្នាំថ្មីមកដល់ចិត្តខ្វះកុសលខ្វល់ហើយរង្គៀសអាយុត្រូវអស់គ្មានអ្វីយកឈ្នះស្លាប់គ្រប់តែផ្ទះរាល់ថ្ងៃខែឆ្នាំចូលដល់ឆ្នាំថ្មីភ្លេចថាវ័យចាស់គិតអ្វីផ្ដេសផ្ដាស់ភ្លេចពាក្យព្រះផ្ដាំ
ដើរហើរលេងល្បែងស្រីញីស្រាឆ្នាំបើកុសលកម្មនឹកមិនឃើញទេមកវត្តស្ដាប់ធម៌ថារវល់ណាស់បើរំធូរបាក់ទៅបានទំនេរបើហាងទៅបន់ថាជាប់ការគេជីកម៉ូតូជ្រេតែងខ្លួនទៅបាបបបួលធ្វើបន់ថាគ្មានលុយទេផឹកស៊ីប៉ាវគេសុទ្ធតែដុល្លារឆ្នាំមុនឆ្នាំនេះមិនទាន់ជ្រះថ្លាចាំអាយុហាទើបចង់ទៅវត្តធរតាមវត្ថុចេះតែច្រឡំលបែងស្រីស្រាផ្សំចេះតែចាំស្ទាត់បើសោតធរព្រះចេះតែផ្លាត់មាត់មិនដូចជាគាត់ម្នាក់ឯណោះសោះបើសួរធរអាថាខ្ញុំនៅឆៅមើកូនថែចៅនៅចាំទាំងអស់ទូរទស្សន៍រឿងភាគចាំគ្មានចន្លោះបដូរផ្ដាច់ស្មាក់ស្មោះគឺផ្លេចវត្តវាបើផ្លូវមកវត្តចេះតែវង្វេងតែបើផ្លូវផ្សេងគ្មានផ្លេចម្ដងណាអានសៀវភៅតាល់តែវ៉ែនតាតែបើចូលបាភ្លឺច្បាស់ដូចថ្ងៃពីមុនថាក្រមិនចេះធ្វើទៀនឥឡូវនេះមានមាសប្រាក់ក្នុងដៃធ្វើបុណ្យមិនកើតព្រោះខ្វះនិស័យចិត្តបាបចង្រៃភ្លេចដល់ថ្ងៃចាស់មួយឆ្នាំកន្លងអាយុថយចុះចេះតែគិតខុសប្រព្រឹត្តប្រទេសផ្ដាស់គិតថាខ្លួនធំសុខភាពមាំណាស់គ្មានអ្វីបដូរផ្លាស់ដូចលោកទេទេគួរអនិច្ចាឆ្នាំថ្មីមនុស្សចាស់អ្វីបដូរផ្លាស់គ្មានពេលទំនេរបើភ្លេចបន់ទៀនពិតធ្លាក់និរិយាអ្នកអើយរិះរេធ្វើបន់ដាក់ទៀនសេរីសួស្តីកើតពីធ្វើល្អសន្សំធម៌សស្ដាប់ព្រះទូលមានលះបង់ចិត្តបាបគំនិតឆ្លៀនពៀនចូលខំសាងស្ពានស្ដាប់ធម៌ព្រះពុទ្ធសូមអនុមោទនាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានអញ្ជើញមកចូលរួមក្នុងពិធីបុណ្យរបស់លោកម្ចាស់ព្រះអង្គឡុងសុភីពិធីបុណ្យការសាងពុទ្ធភ្នោះគម្រប់ខួប20ព្រះវស្សាហើយនឹងចែកនៅសភើធម្មទាន
ដែលមានចំណងជើងថាគុណធម៌ចំនួន 10,000 ក្បាលខ្ញុំកណាអាភិបនេះមិនយូរទេមិនឲ្យដល់10នាទីទេញាតិញោមរកទុកចាប់ពីម៉ោងហ្នឹងតទៅអើយហ្នឹងហើយព្រោះធម្មកថានៅច្រើនណាស់ហើយខ្ញុំកណាអាភិបនឹងប្រគេនព្រះអង្គឡុងសុភីបនឹងតាំងពីថ្ងៃនិមន្តថាខ្ញុំកណាជាប់គេហើយលោកថានិមន្តមកឲ្យមុនគេនឹងឲ្យងាលទៅឥឡូវសុំទោសឲ្យណាអត់ដល់10នាទីទេគ្រប់គ្រប់អង្គហ្នឹងក៏អញ្ចឹងដែរត្រូវតែខ្លីខ្លីអញ្ចឹងដែរព្រោះបើមិនអញ្ចឹងយប់អត់តាន់ចប់លោកគ្រូអក្យបណ្ឌិតក៏អត់បានសម្ដែងទេយូរយូរពេកណាហ្នឹងហើយឥឡូវនេះញាតិញោមចាំស្ដាប់ញាតិញោមអើញាតិញោមចាំស្ដាប់ហ្នឹងហើយស្មើលើកឡើងនៅក្នុងគម្ពីរព្រះសុត្តន្តបិដកអង្គុត្តរនិកាយបញ្ចកនិបាតបិដកលេខ44ត្រង់ទំព័រ163ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយធម៌ទាំងឡាយ5យ៉ាងបុគ្គលណាបដិបត្តិបុគ្គលណាចម្រើនទៅរឿយរឿយបុគ្គលនោះឈ្មោះថាជាអ្នកបរិបូរដោយប្រយោជន៍ដ៏ខ្លឹមនិងបរិបូរដោយប្រយោជន៍ដ៏ឧត្តុង្គឧត្តមពង្គពស់មនាលភិក្ខុទាំងឡាយតើធម៌ទាំង5យ៉ាងនោះគឺអ្វី1សទ្ធាយវត្តតិចម្រើនដោយសទ្ធា2សីលេណវត្តតិចម្រើនដោយសីល3សុតេណវត្តតិចម្រើនដោយការស្ដាប់4ចាកេណវត្តតិចម្រើនដោយការលះ5បញ្ញាយវត្តតិចម្រើនដោយបញ្ញាមនាលភិក្ខុទាំងឡាយធម៌ទាំងឡាយ5យ៉ាងនេះបើបុគ្គលណាមួយចម្រើនដោយរឿយរឿយធ្វើឲ្យច្រើនហើយបដិបត្តិដោយល្អហើយបុគ្គលនោះឈ្មោះថាជាអ្នកបានប្រយោជន៍ដ៏ខ្លឹម2យ៉ាងទី1ប្រយោជន៍ដ៏ខ្លឹមបំផុតទី2គឺប្រយោជន៍ដ៏ឧត្តុង្គឧត្តមពង្គពស់ប៉ុណ្ណឹងញាតិញោមអត់ដល់5នាទីទេណាប៉ុណ្ណឹងយល់ដែរយល់ដែរហីមានអត់មានយល់ហ្មងយល់ហើយហ៎តែតែបើយល់អាលអេវាំងព្រុសទៅទៀតបើអញ្ចឹងដែលថាប្រយោជន៍ដល់ខ្ពង់ខ្ពស់ហ្នឹងប្រយោជន៍ដល់ខ្លឹមប្រយោជន៍ដល់ឧត្តុង្គឧត្តមវិសេសវិសាលខ្ពង់ខ្ពស់ព្រោះធម៌ទាំងឡាយ5យ៉ាងនេះសទ្ធាយវត្តតិចម្រើនដោយសទ្ធាបុគ្គលណាចម្រើនដោយសទ្ធាបុគ្គលនោះអត់ល្ងង់ទេបើញាតិញោមអត់ល្ងង់ទេដែលមានកម្មផលនៅពីមុខជាប់ជានិច្ចហើយអត់ឆោតទេនរណាមានសទ្ធាអត់ឆោតទេមនុស្សណាស់តើអត់សទ្ធាទៅចិត្តតែឆោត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 ហ្នឹងហើយដូចធ្វើបុណ្យអញ្ចឹងចុះកណាធ្វើបុណ្យបច្ច័យ4មុនលោក7អង្គកើតទេដូចគុណនឹងឃើញឃើញឆោតទេញ៉ែនោះឆោតនោះអត់សទ្ធាឆោតអញ្ចឹងចុះកណាដាក់បាតលោកកណាដាក់បាតហើយហើយកណាថ្វាយបង្គំលោកអត់បានអង្គុយទេអោនបន្តិចថ្វាយបង្គំលោកបានបុណ្យទេដូចគុណឆោតទៀតនៅស្អីឆោតហ៎ឆោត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 ចុះខ្ញុំកណា
ស្ដាប់ពធតាមវត្ថុប៉ុន្តែមិនបានអង្គុយបត់ជើងសំពះទេហាត់ប្រានផងធ្វើការងារផងកណាបានប៉ុននេះដូចគុណឆោតទៀតហ្នឹងស្អីឆោតដែរបើឆោតឆោតឆោតទៀតម្ដាយឪពុកខ្ញុំកណាស្លាប់ទៅធ្វើប៉ុន7ថ្ងៃប៉ុន្តែអត់បាន100ទេអា100ហើយ7ហ្នឹងបោកជោគនេះបានដូចគុណឆោតទៀតឆោតទៀតហ៎អញ្ចឹងបើបុគ្គលមានសទ្ធាបុគ្គលនោះអត់ឆោតទេឃើញទេបើខ្វះសទ្ធាកំព្រាបុណ្យជាបើខ្វះវិរិយៈកំព្រាកិច្ចការបើខ្វះខន្តីកំព្រាមេត្តាហើយបើខ្វះបញ្ញាគ្មានទេមគ្គផលឃើញទេញាតិញោមអញ្ចឹងបើខ្វះសទ្ធាកំព្រាបុណ្យគ្មានបុណ្យទេព្រោះអីព្រោះយើងនៅតែឆោតហើយតែឆោតរហូតអត់តែមានបុណ្យទេបើនឹងមួយញាតិញោមមួយនៅ4ទៀតចប់ឥឡូវ2សីលេនវត្តតិចម្រើនដោយសិលចម្រើនដោយសិលសិលនេះគួសមតំណងបុគ្គលណាក៏ដោយក្រហាស់ក៏ដោយបព្វជិតក៏ដោយសមតំណងណានៅការទទួលយកសិលយើងចេះតែបដិសេធសិលអត់យកទេសិលព្រោះវាមិនទាន់ដល់ពេលថ្ងៃណាដល់កូនកាអស់បណ្ដលពលនៅក្មេងពេកតសិលមិនតំណងឃើញទេញាតិញោមថាពេលណាក៏សមដែរតំណងណាស់បុគ្គលដែលរក្សាសិលញាតិញោមចង់ចាំទុកឲ្យច្បាស់ខ្លួនឯងថាអ្នកមានសិលមិនទៅអបាយភូមិឡើយអ្នកមានសិលញាតិញោមអត់ទៅអបាយភូមិឡើយឲ្យតែមានសិលគឺបិទអបាយភូមិចិត្តសីលេអ្នកសុគតង្យន្តិសត្វទាំងឡាយទៅកាន់សុគតិក៏ដោយសាររឿងសិលហ្នឹងឯងឮទេញាតិញោមឮទេឮច្បាស់គ្រប់គ្នាឮអ្នកក្រៅឮទេឮហើយបើឮតាមទូរទស្សន៍វីដេអូហ្នឹងទៅបាច់ឃើញផ្ទាល់ទេហ្នឹងហើយអញ្ចឹងមានសិលបិទអបាយភូមិចិត្តគ្មានឲ្យអបាយភូមិហ្នឹងដែលនៅចិត្តបុគ្គលអ្នកមានសិលតែតើលោកមានសិលប្រកបដែរណាញោមកុំសុំសិលលេងលេងអាហ្នឹងពិបាកថាដែរណាញោមណាហ្នឹងខ្លះសិលដែរបើសិលលេងលេងសិលសិលប៊ីអ្ហ្មិចញោមនេះទី2ទី3ទី3សតេនវត្តតិគឺចម្រើនដោយការស្ដាប់ស្ដាប់នេះសំខាន់ណាស់ស្លឹកត្រចៀកយើងអាហ្នឹងហៅត្រចៀកវាមាន2មាត់មានតែមួយស្ដាប់នឹងសំខាន់ជាងគេទាំងអស់សំខាន់ជាងនិយាយមិនមែននិយាយសំខាន់ជាងស្ដាប់ទេស្ដាប់នឹងគឺសំខាន់ជាងនិយាយស្ដាប់អ្នកប្រាជ្ញក៏ស្ដាប់អ្នកមិនប្រាជ្ញក៏ស្ដាប់អ្នកប្រោកក៏ស្ដាប់អ្នកមានប្រយោជន៍ក៏ស្ដាប់អ្នកដូកោក៏ស្ដាប់អ្នកចាក់កតុយលេខក៏ត្រូវតែស្ដាប់ស្ដាប់ទាំងអស់ឲ្យតែគេនិយាយឲ្យស្ដាប់មែនទេញាតិញោមហេតុអីបានស្វាថាដូច្នោះថាអ្នកស្ដាប់មិនមែនឲ្យតែឮជឿគេណាស្ដាប់ហើយយកមកគិតហើយនឹងបានយកមកពិចារណាហើយបានបដិបត្តិកន្លែងណាសមយកចោះមិនសមអានឹងបោះចោលត្រូវតែស្ដាប់ចម្រើនដោយការស្ដាប់អញ្ចឹងបានអញ្ជើញមកទាំងអស់គ្នានឹងសិតតែអ្នកស្ដាប់ហើយបើអត់ស្ដាប់នោះចាំតែមកទៅព្រោះអ្វីដែលឮគឺឮតាមការស្ដាប់ហ្មងប៉ុណ្្នឹងហ្មងញាតិញោមហ្នឹងហើយឮតាមការស្ដាប់អញ្ចឹងចម្រើនដោយការស្ដាប់ទី3ទី4នេះទី3មិនទី4ចាគេអ្នកវត្តតិចម្រើនដោយការលះបរិច្ចាគហ្នឹងហើយទាំងកិលេសចាគៈទាំងអមិសច្ចគៈលះទាំងសេចក្តីកំណាញ់លះទាំងទ្រព្យសម្បត្តិមកនេះសោះអស់គ្មានកំណាញ់ទេបើកំណាញ់អត់តែខ្ចីមកទេណាញោមណោះណាញាតិញោមណោះអូបើកំណាញ់ចាំមកចុះ
ប៉ុន្តែមកវិមិនកំណាញ់នឹងហើយសុខចិត្តមកអង្គុយស្ដាប់ព្រះអង្គគ្រប់ព្រះអង្គដែលសំដែងឃើញទេលះនៅការកំណាញ់លះនៅកិលេសដែលកំពុងតែរួបរិតសន្តានកាត់មកយកបន់នៅពេលវេលាកាសនេះចំណុចទី5បញ្ញាយវតតិចម្រើនដោយបញ្ញាបញ្ញានឹងចម្រើនតើសទ្ធិផ្សំជាមួយបញ្ញាឆ្នាំប្រកែស័ក្តិសិទ្ធិហ្មងញោមបើសទ្ធិអត់ផ្សំជាមួយបញ្ញាដាក់ទៅដូចភ្លាវភ្លាវហ្មងពេលខ្លះដាក់ទៅចំមកកន្លែងរីរីអត់ឈប់ហ្នឹងវាខុសបញ្ញាអត់ផ្សំត្រូវណាញោមហ្នឹងហើយខ្លះលេបឆ្នាំប៉ុន្តែវាអត់តំតើអត់តំដាក់ឆ្នាំនឹងចូលទៅរីអត់ឈប់ស្មារតីជាចង់ងាប់ចង់រស់ញោមអាហ្នឹងដែលខ្វះតែបើបញ្ញានេះផ្សំជាមួយសទ្ធាប្រកែមែនតែនសំណាស់តំណងប្រកែញាតិញោមដាក់ទៅដឹងដល់ប្រកែទៅមកជឿឲ្យមានបញ្ញាបញ្ញានេះដែលនៅចុងក្រោយគេបង្អស់ក្នុងចំណោមនៃធម៌ទាំង5យ៉ាងហ្នឹងបញ្ញានៅក្រោយគេបង្អស់គឺបញ្ញានឹងឯងជាមគ្គុទ្ទេសអ្នកនាំទាំងអស់បើឲ្យយល់ដឹងឲ្យយល់ឃើញឲ្យពិចារណាឲ្យសមស្របជាមួយនឹងការប្រព្រឹត្តបដិបត្តិអ្វីដែលខ្លួនឯងមើលឃើញអនុមោទនី9នាទីអត់មានលឹះហើយអត់ដល់10ទេប៉ុណ្ណឹងលើកឡើងប៉ុណ្ណេះបានជាប្រយោជន៍ក្នុងការចូលរួមលឹះខ្វះយ៉ាងណាព្រះអង្គគ្រូជាមូលសូមប្រគេនបុណ្យជូនបុណ្យញោមញាតិបានបុណ្យស្មើស្មើគ្នាអនុមោទនី